ូវខ្ញុំត្រូវតការពារជនជាតិរ៉ូហីញ៉ាបើខ្ញុំកើតនៅកន្លែងវាសំជាបុគ្គលដែលបានពានរង្វាន់ណូបែលហើយបើចិត្តដូចអង្គសានស៊ូជីចុងហ្នឹងចិត្តធម្មតាហ្នឹងភ័យខ្លាចគេមិនបោះឆ្នោតឲ្យហ្នឹងរស់នៅក្រោមសម្ពាធអ្នកដទៃហ្នឹងមានអីអស់ចាខ្ញុំថាតែចឹងខ្ញុំថាតែញឹកដូចដាឡៃឡាម៉ាខ្ញុំថាតែញឹកអ្នកណាដូសាសនាមិនមែនជាមនុស្សល្អឡើយគតិរបស់ដាឡៃឡាម៉ាដូសាសនាជាមនុស្សមិនល្អឡើយគេគឺជាអ្នកសន្តិភាពនោះសេរីសាំអ៊ីននិយាយជាមួយអាណាក៏គាត់និយាយល្អទាំងអស់គឺគេត្រូវទាំងអស់អ្នកណាក៏គាត់ល្អជាមួយទាំងអស់មនុស្សដែលល្អគ្រប់មនុស្សចឹងបងប្អូនគឺជាមនុស្សដែលគ្មានមិត្តភ័ក្តិអីទាំងអស់ក្នុងជីវិតរបស់គាត់អាណាក៏ល្អដែរអានោះមិត្តខ្ញុំអានេះមិត្តខ្ញុំអាណាក៏គាត់និយាយល្អដែរល្អទាំងអស់គេអ្នកសិលធម៌ខ្ពស់ដល់ពេលអញ្ចឹងអត់មានមិត្តភក្តិទេបងប្អូនមិត្តភក្តិងាប់ព្រោះហ่าងាប់ឃើញមិត្តខុសញ៉ៃអាក្រក់ហើយថាឲ្យភឹងឥឡូវហើយអត់ទៅមុខរួចទេបើឯងទទួលយកទៅនឹងអត់បានទេមិនបាច់រាប់អានអញទេយើងសំដីត្រង់ណាមានមិត្តភក្តិតិចក៏ប៉ុន្តែមានមិត្តភក្តិពិតប្រាកដអានិយាយរៀលទាំងអស់ខ្លាចគេខឹងនេះហ่าមនុស្សហ្នឹងមិនមែនគិតយើងទេបងប្អូនតែថាគាត់និយាយអញ្ចឹងខ្លាចគិតយើងហ្នឹងមិនហ៊ានថាគេតែគិតយើងហ្នឹងគិតខ្លួនគាត់ទេហ្នឹងកុំឲ្យគេស្អប់ខ្លួនឯងទេហ្នឹងនៅចុងហ្នឹងមនុស្សអញ្ចឹងបើនៅជាមួយខ្ញុំសុំទោសមិនបានធ្វើមិត្តខ្ញុំទេខ្ញុំស្គាល់កលាចអ្នកឯងច្បាស់ណាស់ទស្សនវិជ្ជាគឺជាវិជ្ជាសាស្ត្រគឺជាវិជ្ជាសិក្សាអំពីតម្លៃអ្នកឯងនិយាយនេះខ្ញុំស្គាល់តម្លៃអ្នកឯងមិនគិតខ្ញុំទេអ្នកឯងគិតដល់ផលប្រយោជន៍ខ្លួនរបស់អ្នកឯងគេជួបជុំគ្នាអូគេមិនដែលរិះគន់គ្នាគេមិនដែលប្រាប់កំហុសគ្នាគេនិយាយល្អលោកអ៊ូវិរៈលោកវិភាល្អណាស់ខ្ញុំចូលចិត្តលោកអើសម្ដីអ្នកឯងគ្មានតម្លៃស្អីទេជួបអាណាក៏និយាយតែភាសាអញ្ចឹងដែរអញជន់ផែនដីអង្គើតែអញដាក់ជើងចុះពីលើឡានឃើញមុខខមិសនាមកអ៊ូមកមកមើលខមសាមករឿងគេស្រឡាញ់គេស្អប់មិនដឹងទេបាត់អញដឹងដាក់ចុះទៅគឺហ្មងអាមនុស្សផងខូចគឺមិនហ៊ានខូចហ្មងបលិសប៉ោយប៉ែតញឹកភ្លេចមើលតម្រងជួរគ្នាលុយលុយ100បាតលុយពួកនឹងដាក់លុយមកងើបឡើងឃើញមកខ្ញុំនៅពីក្រោយហុចមិនក៏មិនយកទេងាប់ហើយហ่าបើអញកាន់ការងារប្រទេសជាតិអញប្រាប់ប្រហែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជពាក់លុយបរទេសបន្តិចសុំលុបបន្តិចសុំលុបខ្ចីលុយគេណារួចហើយសុំលុបបំណុលហ្នឹងតាប្រហែលគាត់ហ្នឹងនៅខ្ចីលុយគេបានងាប់គេឲ្យខ្ចីរហូតយើងបងប្អូនមកកូរ៉េបងប្អូនខ្ញុំសញ្ញេទៅសុំប្រមាណនេះមកទាំងអស់ឲ្យតែខ្ញុំសញ្ញេធម្មតាគេរមានអ្នកនឹងមានបតង់មានអីរស៊ីលុយធនាគារខ្ញុំសញ្ញេប្រមាណមកប៉ុណ្ណឹងទៅខ្ញុំទៅដល់កាណាដាណាខ្ញុំសុំវីសារបស់ខ្ញុំពីកូរ៉េសុំវីសាកាណាដារបស់ខ្ញុំពីកូរ៉េវាថាគ្មានច្បាប់ទេច្បាប់ទេអ្នកឯងជនជាតិខ្មែរអ្នកឯងត្រូវទៅសុំនៅប្រទេសខ្មែរពីព្រោះកូរ៉េមានទូតនៅឯស្រុកខ្មែរអ្នកឯងមិនមែនជនជាតិកាណាដាទេហើយអ្នកឯងក៏មិនមែន permanent resident មិនមែនមានទីលំនៅអចិន្ត្រៃយ៍ក្នុងប្រទេសកាណាដាដែរដូច្នេះអ្នកឯងមិនអាចសុំនៅក្នុងប្រទេសកូរ៉េបាននៅក្នុងប្រទេសកាណាដាបានទេมันអាចសុំវីសាទៅកូរ៉េពីប្រទេសកាណាដាបានទេវាឆែកកុំព្យូទ័រមើលវាថាអ្នកឯង
មានលក្ខណៈពិសេសខុសពីគេខ្ញុំឲ្យវីសាអ្នកឯងវាថាសុំអត់បានទេអត់មាន permanent resident នៅក្នុងប្រទេសកាណាខ្ញុំសុំពីរដងមកពីកូរ៉េមកពីកាណាគឺបានងាប់កាណាដាមិនងាយសុំទេណាបងប្អូនខ្ញុំគ្មានដាក់អីដាក់กระดาษតែមួយស្លឹកវីសារបស់ខ្ញុំបាន10ឆ្នាំចេញចូលប្រទេសកាណា10ឆ្នាំ multiple 10ឆ្នាំមានន័យថាក្នុងមួយខែខ្ញុំចង់ទៅ20 30ដងក៏ដោយ10ឆ្នាំក្រោយបានវីសានឹងផុតទៅសុំវាទៀតទៅមនុស្សហ្នឹងបងប្អូនមិនងាយទៅសុំទេណាវីសាកាណាពួកក្មេងៗនៅជាមួយខ្ញុំណាពីរនាក់ខ្ញុំទៅសេលិខិតទៅសុំបានភ្លាមក្រេឌីតបងប្អូនក្រេឌីតមាត់ចុះតមកយើងធ្វើប្រធានាធិបតីធ្វើនាយករដ្ឋមន្ត្រីខ្ញុំប្រាប់ថាអាណាមើលងាយសមាជិកគ្រួសាររបស់ខ្ញុំមិនបានដាច់ខាតខ្ញុំមើលប្រជាប្រដ្ឋខ្មែរសពថ្ងៃបងប្អូនខ្ញុំអសូរប៉ុន្តែអសូរយ៉ាងណាអសូរជាម្ចាស់គេមិនបានបើម្ចាស់គេអត់អសូរខ្លួនគេផងខ្ញុំថាអញសម្លឹងមើលប្រជាប្រដ្ឋខ្មែរសពថ្ងៃដូចកូនអត់មានម៉ែមានឪជួយការពារហ្នឹងឲ្យគេមលោបសពថ្ងៃមិនមលោបធម្មតាបងប្អូនតែលើគេហៅមលោបបោកប្រជាប្រដ្ឋខ្មែររាល់ថ្ងៃទទួលការមលោបបោកមលោបបោករដ្ឋាភិបាលអាមានអំណាចជិះជាន់តាមតម្រាយវាទៅអានៅភូមិណាជិះជាន់តាមហ្នឹងមេភូមិក៏ជិះជាន់អតិជនតឡាការជិះជាន់គៀបសកតទៅថាអនុងទៅវាមានអំណាចជិះជាន់អាអ្នកទេសនាហ្នឹងទេបោកគេក៏បោកទៅអាក្រុមហ៊ុននោះអាក្រុមហ៊ុន network អាក្រុមហ៊ុនស្អីស្អីណានអីមកកណោអាក្រុមហ៊ុនដាក់លុយយកលុយហើយបោកអាណាបោកអស់ហើយបាច់ឆ្អែតបាច់ឆ្អន់អាទេសនាហើយទេបោកក៏បាច់ទៅអាគ្រូអាគីណេតហើយចាលមិនទៅស្អីក៏ដោះចាបោកហើយធ្វើមិនទៅហើយបោកលុបបោកប្រជាប្រដ្ឋខ្មែរដល់រើលែងនួយមើលហើយដាក់មកហឹងមលុបបោកហ្មងហើយទៅដល់ស្រុកគេហើយចង់គេធ្វើបាបមិនធ្វើបាបទៅថៃនិយាយពីចូលទៅដល់ភ្លាមខ្មែរជួយរកលុយឲ្យថៃគេហៅវ៉ៃវីសា VIP តាមប៉ិតពុកអលួយហ្នឹងខ្មែរយើងបរៀនមនុស្សឲ្យខាប់ហ្នឹងទៅយើងចង់លឿនវាយវីសា VIP តាមពិតពុកលួយ300បាតហើយខ្មែរយើងអ្នករត់ការទាំងអស់ឃើញមុខខ្ញុំទៅគឺត្រូវតែឲ្យខ្ញុំពិសេសមួយពីពួកខ្លាចខ្ញុំនិយាយខ្ញុំថាងាប់ហើយអើយហើយយល់ច្រឡំអញនឹងខុសតាទេរមងបើអញមនុស្សឲ្យតាបានរួចខ្លួនអញអត់និយាយចុងអញមិនសមគេគោរពទេដល់ខ្ញុំតាមមើលបងប្អូនខ្ញុំថាប្រជាប្រដ្ឋខ្មែរសពថ្ងៃគេរំលោភបោកប៉ុន្តែខ្ញុំនឹកក្នុងចិត្តថាម៉េចខ្ញុំថាកូនអើយគេមលោបបោកសោះម៉េចកូនពីព្រោះមនុស្សកូនឯងមើលងាយទឹកចិត្តមនុស្សណាកូនវាសមនឹងទទួលបានមេដឹកនាំចឹងវាសមនឹងទទួលបានគណៈបកប្រឆាំងចឹងកូនឯងសមណាកូនសមណាស់ពីព្រោះកូនឯងមើលងាយទឹកចិត្តមនុស្សកូនកូនឯងឲ្យតម្លៃទៅលើតែទ្រព្យសម្បត្តិសម្ភារៈអូគេតម្លើងប្រាក់ខែបន្តិចបន្តួចឲ្យគេឲ្យសំណោកសោកបានតនេះតនោះនឹងអូថើបគេខ្សែតខ្សើតខ្សែតខ្សើតអាយយអញធ្វើមិនដូចទេខ្ញុំវល់តែនិយាយលេងកូនអារីវាឈ្មោះអារីខ្ញុំហៅវារុកខ្ញុំថារុកហើយក៏ថោកមែនឲ្យតើចង់បានអីបងប្អូនឲ្យវាដើរឲ្យគេថើបហូថើបលិចថើបកាខ្ញុំថានេះថោកចុយតម្រាយចង់បានអីសពគ្រប់ឲ្យគេដើរថើបអាថោកខ្ញុំវល់ថាឲ្យប៉ុន្តែខ្ញុំចង់ឌៀមដាមឲ្យនោះអូគេថើបខ្ញុំហ្នឹងខ្ញុំអត់ស្រឡាញ់ឲ្យថើបទេសប្ងៃទៅតាមរោងចក្រឲ្យថើបអីអូយជួយមិនបានទេ
កុំមកធ្វើថើបអីមុខនឹងមុខនឹងអូយអ្នកយូរហើយមុខនឹងមុខនឹងយកដីខ្ញុំបោះឆ្នោតមកពេញពេញធំអាណាជួយបានបងប្អូនអាណាជួយបានអញ្ចឹងបានខ្ញុំឃើញបងប្អូនអើយខ្ញុំឃើញគេច្រៀងលើឆាកអីពួកសិល្បករអីគេទៅសើគេអីគេថាម៉េចហ៎សិទ្ធិរបស់គេសេរីភាពរបស់គេសិលឹកណោតរបស់គេគេចង់បោះឲ្យពីណាបោះទៅខ្ញុំថាពេលអ្នកគិតប្រយោជន៍ផ្ទាល់ខ្លួនណាសូមអ្នកគិតដល់តម្លៃសិលធម៌អ្នកបោះឆ្នោតអ្នកគិតប្រយោជន៍ផ្ទាល់ខ្លួនបោះអស់ណាបានប្រយោជន៍អញអ្នកគិតដល់តម្លៃសិលធម៌តើអ្នកគ្រប់គ្រងមនុស្សនឹងធ្វើបាបគេអត់បើអ្នកគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនណាអ្នកទាត់ចោលតម្លៃសិលធម៌ឲ្យអ្នកមិនសមជាមនុស្សទេអញ្ចឹងបានមានពេលខ្លះខ្ញុំឃើញពួកនឹងស្លៀកពាក់ស្អាតស្អាតហើយឡើងជ្រាមឯគំត្រយខ្ញុំថាមិនដឹងស្លៀកពាក់ខោអាវធ្វើអីទេហ่าដើរស្រាតតែមកទៅស្រាតទៅថោកទៀតខ្ញុំថាទៅចឹងខ្ញុំខ្ជិលចង់និយាយឥឡូវពួកអីតែនិយាយការប៉ិតតែនិយាយការប៉ិតគេប៉ឹងឥឡូវខណ្ឌចូលស្រុកចូលស្រែនឹងឥឡូវវាធំមកបានឃើញវាគោកគោកវិញណាដូចសំរៀងស៊ីដូចកំសខាញ់យាយត្រឡប់ត្រលិនចឹងដល់ពេលអាអ្នកគ្រប់គ្រងវាចង់បឈូចិត្តយកចាក់ឲ្យគាត់ខ្លាំងឡើងខ្លាំងឡើងខ្ញុំថានៅឲ្យបានសុខកូននៅឲ្យបានសុខសំណាស់កូនឯងវាត្រូវមានមេដឹកនាំបែបហ្នឹងកូនឯងមើងងាយទឹកចិត្តមនុស្សហ៎ខ្ញុំហ៎បងប្អូនខ្ញុំធ្វើការអីខ្ញុំធ្វើនឹងទឹកចិត្តអញ្ចឹងបានលុយខ្ញុំកម្លាំងខ្ញុំហ៎ខ្ញុំមិនងាយចំណាយទេបងប្អូនខ្ញុំមិនងាយទេខ្ញុំមើលមនុស្សណាទាល់តែមនុស្សនឹងមានតម្លៃបើមានតម្លៃវិញហ៎បងប្អូននៅកលៀតណាក៏ខ្ញុំទៅដែរខ្ញុំឲ្យអ្នកស្រែដល់ម៉ឺនខ្ញុំមិនដើរទៅលវលផងពីព្រោះគេមានតម្លៃខ្ញុំឲ្យតម្លៃទៅលើលុយទៅលើកម្លាំងខ្ញុំតែខ្ញុំចេញហ៎បងប្អូនឲ្យប្រជាប្រដ្ឋខ្មែរគាត់អត់តន់ចេះឲ្យតម្លៃអានោះអត់តន់ចេះនោះគាត់ឲ្យតម្លៃទៅលើតសម្ភារៈលើតស្អីលើតស្អីហ្នឹងបងប្អូនហើយមិនតិចទៀតបងប្អូនចាំមើលខ្ញុំឆ្លោះហែងពេញពិភពលោកឆ្លោះសុំភាគរយដាក់នៅលើវងគេព្រោះថ្ងៃវងគេអញ្ចឹងគេដាក់វងអញ្ចឹងយេស៊ូប្រទេសភាគរយយេស៊ូគេដាក់ណាក្នុងចំណោមមនុស្សពេញពិភពលោកប៉ុន្មានលានអញ្ចឹងយេស៊ូប្រមាណភាគរយយេស៊ូធំជាងគេបន្ទាប់មកមូស្លីមប៉ុន្មានភាគរយបន្ទាប់មកទៀតហិណ្ឌូអញ្ចឹងទៅបន្ទាប់មកពុទ្ធហើយសាសនាទូចទូចផ្សេងទៀតទៅហើយនឹងអ្នកអត់សាសនាមិនជឿអីសរុបទៅ 100% ខ្ញុំជឿមើលណាអញឯណាអញឯណាអញគេថាហែងនៅក្រុមអាមិនជឿនឹងហើយទេសួតបួលសក់អ្នកឯងប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សគោរពសេរីភាពរបស់មនុស្សហើយហេតុអ្វីបានជាបំបត្តិអញ្ចឹងហាបំបត្តិអញ្ចឹងអត់ឃើញអញឯណាអញហេហើយនៅក្រុមអត់ជឿនឹងគេដាក់ឲ្យតាយេស៊ូប៉ប៉ុណ្ណេះមូស្លីមប៉ប៉ុណ្ណេះពុទ្ធប៉ុណ្ណេះឥណ្ឌូប៉ុណ្ណេះអត់ជឿប៉ប៉ុណ្ណេះខ្ញុំថាអត់ទេអញមិននៅក្រុមអត់ជឿទេវើយអញសុំបជ្រៀតដាក់ភាគរយអញអាក្រុមអត់ជឿនឹងក្រុមអាក្រុមជឿនឹងក្រុមមិនជឿបងប្អូនប្រៀបដូចជាមនុស្ស2នាក់នៅក្រៅបន្ទប់ហើយជឿថាមានព្រះនៅក្នុងនោះឯងហីអញជឿថាមានយេស៊ូនៅក្នុងនោះអាមួយថាអីអញជឿថាមានព្រះពុទ្ធនៅក្នុងនឹងអញជឿថាមានហិណ្ឌូមានព្រះវិស្ណុនៅក្នុងនឹងអូអញមិនជឿទេណែអាជឿហើយនឹងអាមិនជឿនឹងនៅក្រៅបន្ទប់ទាំងអស់ដល់ពេលអញទៅបើកទ្វារខ្វាំងវាអត់ឃើញហេគេថាហែងនៅក្នុងក្រុមអាមិនជឿមែនទេអាមិនជឿមិនទាន់បានបើកប៉ុណ្ណឹងបងប្អូនយ៉ាងណាមើលអត់ទាន់បានបើកអញ្ចឹងបានខ្ញុំថាអញទៅពិភពលោកខាងក្រៅទៅរកប្រជាតិកន្លែងដាក់ណាភាគរយ
យេស៊ូវប៉ុណ្ណេះមូស្លីមប៉ុណ្ណេះហិណ្ឌូប៉ុណ្ណេះពុទ្ធប៉ុណ្ណេះអ្នកអត់ជឿប៉ុណ្ណេះហើយនឹងអាអ្នកមានសទ្ធាជ្រះថ្លាច្បាស់នេះប្រមាណ000ហើយកបៀ000ហើយចុចហើយ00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 
ចាប់ផ្ដើមពីខំឆ្នាទៅកូនយាយហេងកបាក់បាក់ពើកពនីចាប់ផ្ដើមពីខំឆ្នាទៅចុះឯងដើរគោះទ្វារគេរាល់ថ្ងៃឃ្លុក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 តំណែងល្អពីព្រះអញប្រាប់តំណែងល្អពីព្រះចេះព្រះអញចុះហើយចុះអញអញមិនប្រាប់តំណែងរបស់អញដែរអញមិននិយាយប៉ះពាល់ឯងទេរឿងប៉ះពាល់មិនប៉ះពាល់នឹងឯងគិតតែអញគ្មានបំណងប៉ះពាល់ទេអញគ្រាន់តែបញ្យល់ថាវាគ្មានព្រះទេឯងថាមានព្រះឲ្យដើរគោះទ្វារដើរប្រាប់តំណែងល្អពីសាសនារបស់អ្នកឯងដល់អ្នកគ្រប់ត្រួតចុះអញអញនិយាយដែរវេទិកានិយាយដែរចាំមកបងខ្ញុំនិយាយចាំមើលបងចោះឈ្មោះបន្តកទួយគ្នាឡើងកើនភាគរយមែនតែខ្មែរទេចាំមើលចូលមកហើយតំណើខ្ញុំមកខ្ញុំគិតគិតអញ្ចឹងខ្ញុំគិតថាពេលដែលខ្ញុំនិយាយដួងចិត្តរបស់ខ្ញុំដូចជាទូកដាក់បដោយទឹកមិនដែលទឹកណាហូរក្នុងចរន្តពីបងប្អូនទឹកហូរក្នុងចរន្តតែមួយគត់បើថាទៅលិចទៅលិចទៅជើងទៅជើងមិនដែលហូរទៅជើងហើយមកត្បូងផងឯងអត់មានទេមានហូរទៅហើយហូរមកទេតែហូរទៅគឺទៅឯងដល់ថ្ងៃក្រោយហូរមកគឺមកហ៎អត់មានទៅទេហូរក្នុងចរន្តតែមួយដួងចិត្តដូចដាក់ទូកបដោយទឹកនៅលើទូកហ្នឹងសត្វកំណត់ហើយកំណត់ហ្នឹងទៀតសោតអត់មានប្រាប់ឲ្យជឿសំបីតែមួយម៉ាត់មិនមែនជឿលើព្រះហ៎មែនទេអត់មានទេខំឆ្នាំណែនិយាយចឹងហ៎គឺឲ្យគិតត្រេះរិះពិចារណាបងប្អូនមកដល់ត្រង់ហ្នឹងខ្ញុំចង់លើកលក្ខណៈ4យ៉ាងរបស់សម្ដីអ្នកប្រាជ្ញតិចឲ្យបងប្អូនរៀនគិតលក្ខណៈ4យ៉ាងរបស់សម្ដីអ្នកប្រាជ្ញរួចហើយបងប្អូនយកត្រង់ថ្ងៃហ្នឹងមកឲ្យណាគីមហេគេមិនដែរយកទៅថ្លឹងមើលតើតើសម្ដីអ្នកប្រាជ្ញអត់យកទៅថ្លឹងបងប្អូនយកទៅឆ្លោះមើលសម្ដីអ្នកប្រាជ្ញមានលក្ខណៈ4យ៉ាងហ្នឹងមិននិយាយលេងសើចតិចខាងដើមឥឡូវចូលដល់កំណត់ដែលបងប្អូនយកទៅគិតត្រេះរិះពិចារណាហែងស្ដាប់ងាប់ហាញ់ហែងស្ដាប់ខាតអញនិយាយរួចហើយស៊ីបាយផ្ទះអញវិញហែងកុំប្រាប់អញថាក្ដៅហែងជាអញហ្នឹងអញដឹងថាហែងក្ដៅហើយតែហែងជាអញខ្លាំងដឹងថាហែងក្ដៅហើយតែក្ដៅពី3ខែក្រោយអញមកជាទៀតជាហើយទៅស៊ីបាយផ្ទះអញវិញទៀតហែងក្ដៅទៀតទៅលក្ខណៈ4យ៉ាងរបស់សម្ដីអ្នកប្រាជ្ញទី1កន្លែងហ្នឹងបងប្អូនពេលណាខ្ញុំនិយាយជាភាសាអង់គ្លេសដល់ប៉ះហើយប៉ះហើយប៉ះអបរទេសដែលកំពុងតែល្បីល្បីនៅទូទាស់អាមេរិកនោះចាំមើលបំប៉ះកំពុងស៊ីលុយ100,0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 00,
ី1របស់សម្ដីអ្នកប្រាជ្ញគឺជាសម្ដីដែលគ្មានពឹសពលបងប្អូនសម្ដីអ្នកប្រាជ្ញមិនដែលមានពឹសពលទេបងប្អូនទោះបីលឺខ្លាំងតិចក៏ដោយខ្សោយក៏ដោយមានជេរម្រាយមានស្អីក៏ដោយបងប្អូនសម្ដីអ្នកប្រាជ្ញគ្មានពឹសគ្មានពលទេហើយបងប្អូនមើលសម្ដីនឹងជួនកាលបើពួកអឺរ៉ុបអាចឆ្លងដំណាក់កាលនឹងរួចអឺរ៉ុបសម្ដីពួកអឺរ៉ុបមិនសូវមានពឹសមានពលទេបងប្អូនសម្ដីខ្មែរសបូនណាស់បងប្អូនសូម្បីតែអ្នកឡើងផ្សាយធွာហ្នឹងយើងមិនត្រូវមានកំហឹងទេយើងអីសម្ដីនេះអញស្គាល់ហ្មងគឺចង់ប្រាប់អញប៉ិនវាមិនហ៊ានជេរនោះវាជាប់អសិលនោះអូយើងស្រួលជេរណាស់ស្រួលហ្មងព្រោះវាកំពុងជាប់សំណាញ់សិលវាហើយជេរមកហឹងហ្មងដូចដាក់មកសំណាញ់រួចហើយវាយហ្មងធឹងធឹងធឹងបងប្អូនស្ដាប់មើល
សម្ដីពួកអ្នកទេសនាសង្ហើយនិយាយពីឌៀមដាមឲ្យយើងសម្ដីពឹសពុល LDP បងប្អូនសម្ដីត្រង់ច្រើនមកលក្ខណៈរបស់សម្ដី LDP ទោះបីបើថាសោកសៀតអីគេគឺច្បាស់តាំងចិត្តថាសោកសៀតហ្នឹងហ្មងគឺអញចាក់ហែងហ្មងដល់ពេលនោះបើយើងថាអ្នកឯងសោកសៀតវិញខ្ញុំអត់ទេខ្ញុំថាធម្មតាតើអាហ្នឹងវាអត់ត្រង់ណាលក្ខណៈទី1របស់សម្ដីអ្នកប្រាជ្ញត្រង់ណាស់បងប្អូនសម្ដីអ្នកប្រាជ្ញគឺត្រង់ណាស់តាំងពីដើមមកបងប្អូនមើលសម្ដីសូក្រាតសម្ដីអីគឺសម្ដីត្រង់ណាស់សម្ដីគាត់គឺនិយាយមកគ្មានពឹសគ្មានពុលទេហើយសុទ្ធតែឈឺចាប់ដល់គេហើយបើមិនឈឺចាប់ដល់គេអាណាចាប់គាត់ដាក់គុកបងប្អូនវាឈឺចាប់ដល់គេណាស់ប៉ុន្តែគឺជាសម្ដីដែលគ្មានពឹសគ្មានពុលទេបងប្អូនប៉ុន្តែវាប៉ះពាល់ដល់ផលប្រយោជន៍របស់អ្នកដទៃអាទី1ហ្នឹងណាអឺរ៉ុបខ្ញុំស្ដាប់ឃ្លីបវីដេអូរបស់វានិយាយខ្ញុំរកឃើញថាពួកអឺរ៉ុបកម្រមានសម្ដីមានពឹសពុលអាចឆ្លងកាត់ទី1រួចចាំមើលទី2ទី3ទី4តើវាឆ្លងកាត់រួចអត់ទី1សម្ដីអ្នកប្រាជ្ញគឺមានលក្ខណៈគ្មានពឹសគ្មានពុលទេបើថាសោកសៀតប្រកាសជាសោកសៀតហ្មងតាំងចេតនាថាមនុស្សហ្នឹងត្រូវតែសោកអញ្ចឹងហ្មងដល់ពេលគេសួរថាហ្នឹងនិយាយមិនសោកសៀតគេអើមនុស្សវាធ្វើអញ្ចឹងអញសោកសៀតដល់ពេលពួកវាវិញយើងថាម៉េចសម្ដីសោកសៀតគេអញ្ចឹងខ្ញុំមានសោកមានសៀតឯណាខ្ញុំនិយាយត្រង់តាខ្ញុំនិយាយល្អខ្ញុំគ្មានបំណងអញ្ចឹងទេសម្ដីនេះហាអញស្គាល់ដល់កលើតសម្ដីអ្នកប្រាជ្ញទី1គ្មានពឹសគ្មានពុលទេទី2សម្ដីអ្នកប្រាជ្ញមិនដែលនិយាយដើម្បីខ្លួនឯងទេបងប្អូនសម្ដីអ្នកប្រាជ្ញទាំងឡាយមិនដែលនិយាយដើម្បីខ្លួនឯងទេបងប្អូនរមមើលតរមមើលសម្ដីសពថ្ងៃបើអាគ្រូជោគជ័យផងនិយាយអោយតែគេរៀនរបស់វានឹងនិយាយតែត្រង់នោះវល់ទៅវល់មកអញ្ចឹងដូចអ្នកលក់ផលិតផលអញ្ចឹងពួកអ្នកលក់ផលិតផលមិនបន្ទោសគ្នាទេពីព្រោះគ្នាមិនមែនធ្វើធម្មទានទេគ្នាលក់ផលិតផលគ្នាច្បាស់ថាលក់ផលិតផលដូច្នេះនិយាយឲ្យគេទិញរបស់ខ្លួនឯងវាត្រូវហើយជួនកាលរបស់គេល្អមែនហើយយើងវាអត់ដឹងគេនិយាយឲ្យវាដឹងបើអ្នកឯងដឹងរួចហើយអ្នកឯងចង់ទៅទិញឬមិនទិញរឿងរបស់អ្នកឯងប៉ុន្តែនិយាយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេលក់អីវ៉ាន់របស់គេដល់ពេលពួកអ្នកចាត់ទុកថាខ្លួនធ្វើធម្មទាននេះផ្ដល់ចំណេះដឹងឲ្យគេនេះបងប្អូនចាណាមើលរួចហើយនិយាយខ្វែទៅខ្វែទៅខ្វែទៅបងប្អូនស្ដាប់បន្តិចទៅដឹងហ่ะពួកអាជោគជ័យហ្នឹងវាគ្មានជោគជ័យអីក្រៅពីបង្រៀនបងប្អូនយល់លុយនោះទេវាមិនដាល់តែចេះរកស៊ីអីបានទេហើយចុះបើបងប្អូនចេះនិយាយគ្រប់គ្នាទាំងអស់បងប្អូនបង្កើតລະបបអាជីវកម្មស្អីនេះស្ទូងស្រូវក៏មិនស្ទូងធ្វើស្រែក៏មិនធ្វើស្រែធ្វើអាជីវកម្មអីក៏អត់ធ្វើបង្រៀនតែគ្នាជោគជ័យហើយបានលុយណាស់ឲ្យបងប្អូនចាយមើលទាំងអស់គ្នានឹងបង្រៀនជោគជ័យទាំងអស់ហ្នឹងវាសប្ដងៃហ្នឹងវាបង្រៀនជោគជ័យហ្នឹងវាជោគជ័យនឹងបានលុយបងប្អូនទៅរៀនហ្នឹងប៉ុន្តែរបៀបដែលវាធ្វើឲ្យខ្លួនវាបានជោគជ័យដែលវាកំណត់ហ្នឹងវាជោគជ័យថាមានលុយមានតួនាទីតំណែងមុខមាត់ក្នុងសង្គមអាហ្នឹងជោគជ័យដែលវាកំណត់ពេលដែលវាធ្វើដើម្បីបានជោគជ័យដែលវាកំណត់បងប្អូនវាអត់ធ្វើដូចវាបង្រៀនបងប្អូនទេវាបង្រៀនបងប្អូនយើងត្រូវទុកចិត្តខ្លួនឯងយើងត្រូវចេះចេះវាប៉ុន្តែដល់ពេលវាធ្វើដើម្បីឲ្យបានតំណែងតួនាទីវាអត់ធ្វើអញ្ចឹងទេវាសោកគេវាកាជាមួយកូនអ្នកមានណោះអានោះវាអត់បង្រៀនយើងទេវាអត់បង្រៀនយើងទេពួកអានោះវាទៅថោកទាបជាមួយកូនអ្នកមានអ្នកធំទៅតោងគេកាជាមួយគេដើម្បីឲ្យបានធ្វើធំបានផ្កាយ2ផ្កាយ3ចឹងទៅប៉ុន្តែពេលវាបង្រៀនដើម្បីឲ្យបានផ្កាយ1ផ្កាយ2វាមិនបង្រៀនថាត្រូវសោកគេត្រូវរៀបការជាមួយគេត្រូវធ្វើថោកទាបចឹងណាវាអត់មានយាយទេយើងត្រូវធ្វើឲ្យណាណៃណានោះដល់ពេលអញ្ចឹងគេហៅមេរៀន
អត់មានលក្ខណៈជាក់ស្ដែងនិយមអនុវត្តវាមិនកើតទេវាអត់មានលក្ខណៈជាក់ស្ដែងនិយមហើយឯងបង្រៀនតទេហើយអត់ព្រមស្ដាប់មិនស្ដាប់ងាប់អញអញមិនស្ដាប់ឯងខំវាសនាមិនស្ដាប់ងាប់អញដាក់ភួយនៅមុខផ្ទះហើយមិនស្ដាប់ហើយមិនស្ដាប់ងាប់អញស្រួលបួលធ្វើស្រួលបួលរាប់អានដូចបងដូចប្អូនឆ្លើយហើយឆ្លើយដល់អញទេពីព្រោះហែងថាឆ្លើយគឺហែងរាប់ពីតំណែងតួនាទីលុយកាក់ហ្នឹងហើយតែហែងចង់ឆ្លើយហើយរាប់អាហ្នឹងហើយតែហែងរាប់អាហ្នឹងហើយរាប់ហើយចាញ់អញឥឡូវហ្នឹងអញ្ចឹងបានប្រពុតលោកមិនព្រមកើតជាកូនអ្នកក្រហ្នឹងកើតកូនអ្នកក្រប្រក្រាបគេមិនបានកើតកូនអ្នកមានកើតកូនស្ដាច់អញ្ចឹងបានប្រពុតលះបង់ទៅអាពួកនោះអត់ហ៊ានថាលក្ខណៈទី2របស់សម្ដីអ្នកប្រាជ្ញមិនដែលនិយាយដើម្បីខ្លួនឯងឡើយគឺទឹកចិត្តនឹងគូហោទៅហ្មងបងប្អូនជាមនុស្សហ៎បងប្អូនមានធម៌មកសញ្ញាបងប្អូនស្ដាប់ទៅដឹងហ្មងសម្ដីនឹងវាហោចេញក្នុងទឹកដៅតែមួយទៅហ្មងនឹងគឺជាសម្ដីនឹងជាលក្ខណៈទី2របស់សម្ដីអ្នកប្រាជ្ញដល់ទី3មិននិយាយឲ្យមនុស្សកើតអញឡើយណាអានឹងរອບឆ្លងរួចឯងរອບមកទៀតអានឹងហ្នឹងសម្ដីអ្នកប្រាជ្ញគ្មានអ្នកប្រាជ្ញមួយណានិយាយឲ្យមនុស្សកើតអញឡើយមិនមែនអាទី2គឺនិយាយមិនដើម្បីអញឡើយមិនដើម្បីអ្នកនិយាយឡើយនិយាយដើម្បីគេលក្ខណៈទី2ដល់លក្ខណៈទី3មិននិយាយឲ្យមនុស្សកើតអញឡើយមនុស្សហ៎បងប្អូនវាមានអញតាំងពីកំណើតវាទៅកន្លែងណាមួយហ៎បងប្អូនគឺវាសំដៅទៅរកបំពេញតណ្ហារបស់វាដូចត្រីណ្ដែងវាឃ្លានអាចចឹងវារេតង្វងទាំងវាយនឹងចាំមើលអាចធ្លាក់ទៅដល់ពេលអាអ្នកពង្រៀនជោគជ័យអាអ្នកនិយាយអ្នកផ្សាយធោះវាដឹងវាដឹងចរិតរបស់មនុស្សវាដឹងថាពួកអានេះសត្វត្រីណ្ដែងឃ្លានអាចដល់ពេលអញ្ចឹងវាត្រូវបោះនុយទៅឲ្យសម្ដីមិនមែនសម្ដីអ្នកប្រាជ្ញឡើយអ្នកប្រាជ្ញមិនដែលបំពេញតណ្ហារបស់មនុស្សឡើយសម្ដីបំពេញតណ្ហាឲ្យមនុស្សគឺសម្ដីកើតអញកើតអញកើតអញដល់អ្នកស្ដាប់អ្នកប្រាជ្ញមិនដែលនិយាយបំពេញតណ្ហារបស់មនុស្សឡើយបង្រៀនជោគជ័យបង្រៀនអីហ្នឹងបងប្អូនសិតតែបង្រៀនបំពេញតណ្ហារបស់មនុស្សពួកវាដឹងថាមនុស្សកើតតណ្ហាចង់បំពេញតណ្ហាមកអង្គុយស្ដាប់ហ្នឹងគឺចង់បាននេះចង់បាននោះទៅហ่ะដល់ពេលអញ្ចឹងគឺវាប្រាប់ចេះដើម្បីបំពេញតណ្ហាបើខាងលោកសង្ឃវិញថាញោមឯងធ្វើបន់ចេះឡើងឋានសួគ៌ញោមឯងប្រយ័ត្នធ្លាក់ទៅរួចចេះញោមឯងធ្វើចេះញោមឯងធ្វើចេះអូនិយាយវាស្ដាប់មិនមែនសម្ដីអ្នកប្រាជ្ញឡើយអ្នកប្រាជ្ញមិនដែលនិយាយបំពេញតណ្ហាមនុស្សឡើយហេតុអីពីព្រោះទី1លោកអ្នកប្រាជ្ញលោកដឹងថាតណ្ហាជាធាតមិនអាចអ្នកណាបំពេញបានឡើយដូច្នេះរឿងអីដែលលោកនិយាយបំពេញតណ្ហាតណ្ហាមិនមែនជាធាតដែលអាចបំពេញបានឡើយគ្មានអ្នកណាអាចបំពេញតណ្ហាមនុស្សឡើយដល់ពេលលោកអ្នកប្រាជ្ញដឹងច្បាស់ថាតណ្ហាមិនមែនជាធាតដែលអាចបំពេញបានឡើយលោកអ្នកប្រាជ្ញក្នុងនាមជាអ្នកដែលមានចិត្តចង់ជួយគេលោកមិនដែលនិយាយបំពេញតណ្ហាមនុស្សឡើយបងប្អូនចាំមើលចុះលោកអ្នកប្រាជ្ញមិនដែលនិយាយបំពេញតណ្ហារបស់មនុស្សឡើយហេតុអីពីព្រោះលោកដឹងថាតណ្ហាមិនអាចបំពេញបានឡើយទី1ទី2លោកដឹងថាសេចក្តីសុខមិនមែនកើតមកពីការអាចបំពេញតណ្ហាបាននោះឡើយស្រាប់ហើយតើសេចក្តីសុខមិនមែនកើតមកពីការអាចបំពេញតណ្ហាបាននោះឡើយអ្នកប្រាជ្ញលោកដឹង
សេចក្តីសុខមិនមែនកើតមកពីការអាចបំពេញតណ្ហាបាននោះឡើយចុះបើលោកដឹងចំណុចពីរហ្នឹងរឿងអីដែលលោកនិយាយបំពេញតណ្ហាមនុស្សបងប្អូនពិចារណាមើលលោកដឹងលោកដឹងថាទី1តណ្ហារបស់មនុស្សមិនអាចបំពេញបានឡើយគ្មានណាអាចបំពេញតណ្ហារបស់មនុស្សបានទេបងប្អូនមើលតនយុត្តរដ្ឋមន្ត្រីយើងសប្ងៃគាត់ដោះអាវមកស្បែកគាត់អាយុនិយាយពីលុយនឹងយន្តណាអស់ប៉ុន្តែនិយាយពីគាត់ខ្វះមិនដឹងខ្វះអីមិនដឹងខ្វះអីបងប្អូនខ្វះអាគេតសើគាត់ចង់ធ្វើនាយករដ្ឋមន្ត្រីហ្នឹងខ្ញុំឃើញខ្ញុំអាណិតណាបងប្អូនខ្ញុំអាណិតពីព្រោះហេតុអ្វីគាត់ទៅហួសកន្លែងសក់ហើយដោយថាបន្ទាត់ក្រហមនៅត្រឹមហ្នឹងមជ្ឈមៈបដិបទានៅកន្លែងហ្នឹងដើរហួសកន្លែងហ្នឹងទៅដល់ណោះតែទៅហួសពីដឹងទៅហើយចប់រសេចក្តីសក់អត់ឃើញកបោកលុយផ្លិចនៅក្នុងផ្ទះច្រឡំដៃស្មានតែផ្លិចនៅអេផ្សាចាក់សោទ្វារគ្រប់ទៅរកផ្សារហើយទៅរកមួយជីវិតទៅរកមួយជីវិតកូនបើឃើញកបោកលុយនឹងមិនឃើញទេកូនច្រឡំហើយកូនច្រឡំថាសេចក្តីសុខកើតមកពីការអាចបំពេញតណ្ហាបានមិនមែនទេកូនសេចក្តីសុខកើតមកពីឈ្នះតណ្ហាកូនសេចក្តីសុខកើតមកពីឈ្នះតណ្ហាអញ្ចឹងសំដីអ្នកប្រាជ្ញមិនដែរបំពេញតណ្ហាថែមទាំងចង្អុលមកថៃណៃទាំងអស់នោះទៀតហើយអញចង់ច្រាស់អាចអញមិនអោយឲ្យច្រាស់ទេចេះទៀតណែសំដីអ្នកប្រាជ្ញនិយាយកាត់តណ្ហាពីព្រោះលោកដឹងថាតណ្ហាមិនអាចបំពេញបានឡើយសេចក្តីសុខមិនមែនកើតមកពីការបំពេញតណ្ហាបាននោះឡើយសេចក្តីសុខកើតមកពីការកាត់តណ្ហាបានឈ្នះតណ្ហាបានសពថ្ងៃបងប្អូនអ្នកដែលចង់ធ្វើអីបានចង់ធ្វើអីបានគេនិយាយថាគេមានសេចក្តីសុខណាស់គេមានសេរីភាពណាស់គេចង់ធ្វើអីក៏បានរហូតដល់អ្នកខ្លះធ្វើរឿងក្រៅច្បាប់បានទៀតចង់បាញ់គេស្មានណាក៏បានគេថាគេមានសេរីភាពពេញបរិបូរណ៍ខ្ញុំថាគិតបន្តិចទៅកូនគិតតិចទៅកំពុងតែត្រូវតណ្ហាសកត់ក្បាលសកត់ក្បាលយ៉ាងវក់វីដោយមនុស្សកំពុងតែស្រវឹងស្រាត្រូវជាតិស្រាធ្វើឲ្យវក់វីទាំងអស់ដូចមនុស្សកំពុងតែពលគ្រឿងញៀនត្រូវគ្រឿងញៀនធ្វើឲ្យវក់វីរួចដេញតាមស្អីដែលគ្រឿងញៀនបញ្ជាអ្នកមានសេរីភាពបិញបរិបូរច្បាំងឈ្នះគ្រឿងញៀនកូនច្បាំងឈ្នះតណ្ហាកូនឡើងអង្គុយលើតណ្ហាមនុស្សតែឡើងអង្គុយលើតណ្ហាហើយបងប្អូនមិនដឹងធ្វើក្តិតអាចអីវាទេមិនដឹងធ្វើក្តិតអាចអីវាបានទេមនុស្សឈ្នះខ្លួនឯងអត់អីធ្វើអីអត់អីធ្វើវាបានដាច់ខាតបងប្អូនវាអត់ចង់បានអីពីយើងយើងមនុស្សត្រឹមត្រូវមានតម្លៃវារាប់អានបានវាជួយបានវាធ្វើបានវាតំណាក់តំណងមួយយើងបានវាធ្វើវាឲ្យតម្លៃវាគោរពយើងឲ្យតែបងប្អូននិយាយអីធ្វើឲ្យវាមានអារម្មណ៍ថាបងប្អូនយល់ច្រឡំថាវាចង់បានរឿងអីមួយរួចហើយបងប្អូនសកត់កន្លែងវានឹងវាងើបភ្លាមហ្មងវាងើបឈរឡើងភ្លាមហ្មងអញ្ចឹងបងខ្ញុំចេះតែនិយាយម្ដងហើយម្ដងទៀតថាហែងទៅធ្វើអីវាកើតមនុស្សនឹងមនុស្សឈ្នះខ្លួនឯងហែងធ្វើអីវាកើតមនុស្សនឹងកុំសំបីតាហែងទៅវាយទៅដំទៅជំទៅធាក់សំបីតាហែងយកកំភ្លើងទៅបាញ់វាពោងវាអត់ចាញ់ហែងទេណាហែងស្លាប់បានតែរូបកាយទេណាហែងមើលចិត្តមកវានៅឆ្កុយនឹងហ្មងតែថាវាគោរពហែងហ្នឹងវាគោរពឯណាមនុស្សជាតនហាណាមនុស្សជាខ្លួនឯងទៅធ្វើអីវាមិនកើតទេបងប្អូនបពុតលោកយកបន្ទាត់ក្រហមកន្លែងដែលយើងត្រូវបំពេញកន្លែងដែលយើងត្រូវទៅឲ្យដល់គឺបច្ច័យ4ក
កាលណាអ្នកមានបច្ច័យ4គ្រប់គ្រាន់ហើយគឺពិតជាគ្រប់ហើយពិតជាគ្រប់ហើយអត់មានទៅហួសនឹងទេកូនតើទៅហួសនឹងហើយគឺចូលក្នុងលំដាប់តណ្ហាហើយកូនតើចូលដល់លំដាប់តណ្ហាហើយកូនលំបាកជាងគេបំផុតមិនពីណាលំបាកទេគឺកូនលំបាកជាងគេបំផុតពីព្រោះកូននៅក្រោមអំណាចនៃតណ្ហាកូនត្រូវឲ្យច្បាំងឈ្នះតណ្ហាកូនត្រូវច្បាំងឲ្យឈ្នះតណ្ហាពេលនោះកូននឹងត្រូវកូននឹងស្គាល់អំពីសេរីភាពពេញបរិបូរណ៍ដែលកូនឈ្នះតណ្ហាអញ្ចឹងបងខ្ញុំចេះតែនិយាយលេងថាជីវិតពេញបរិបូរណ៍មានសេរីភាពពេញបរិបូរណ៍វាមានអិសរភាពក្នុងជីវិតដល់កម្រិតណាដែលខ្ញុំនិយាយលេងថាចង់ឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនស្គាល់ជីវិតដែលមានអិសរភាពម្ដងជីវិតជាអ្នកផ្ដល់ឲ្យជីវិតអ្នកជួយគេនិយាយលើអញ្ញត្តិបានទេកុំមកគម្រាមកំហែងអញងាប់ហើយប្រយ័ត្នអញអត់ដឹកប្រទេសឲ្យអត់ខ្ញុំថាចង់ឲ្យគាត់ស្គាល់ជីវិតនឹងមួយថ្ងៃប៉ុន្តែខ្ញុំខ្លាចគាត់យករហូតហើយលេចឲ្យនាយករដ្ឋមន្ត្រីមកអញឲ្យយកទៅចង់យករដ្ឋមន្ត្រីទៅនោះហើយស្រួលខ្ញុំថាងាប់រយអញទាំងធ្វើមកអញជន់ចានជ្រួតឲ្យគាត់ឲ្យអញធ្វើយករដ្ឋមន្ត្រីទៅអញថាងាប់រយនឹងទៅណាមកណីស៊ីបាយតែ3ពេលទេអញចាំមើលគេជេរប្រចោអញពេញតណ្ហាគេមិនតាន់ហើយមើលទៅមនុស្សខ្មែរហ្នឹងអញមានអារម្មណ៍ថាដូចសំអីបំពេញតណ្ហាគាត់ផងអត់មានតម្លៃអញអត់ចង់ធ្វើនាយករដ្ឋមន្ត្រីផងស្មានអញចង់ធ្វើនោះរួចហើយមកអង្គុយទីអញឡាយឡាយអញទាំបាននេះមិនជើងងប់លោកអ្នកប្រាជ្ញទាំងអស់បងប្អូនលោកដឹងថាសេចក្តីសុខមិនមែនរឿងអាចបំពេញតណ្ហាបានឡើយគឺរឿងឈ្នះតណ្ហាអ្នកខ្លះអត់យល់ទៀតអាខ្លួនឯងអត់ទាំងបាយស៊ីផងអត់ទាំងបច្ច័យ4ផងថាខ្ញុំមានក្តីសុខឯងខ្ញុំឈ្នះហើយសប្បាយដូចយាយៗទៅវត្តអាហ្នឹងងប់មិនទាន់បំពេញសេចក្តីត្រូវការចាំបាច់សម្រាប់ជីវិតបានផងបាយ3ពេលមាននៅស្លៀកពាក់មាននៅអីអីមាននៅសំរុំនៅហាសំរុំមិនមានណាដឹងទេណាគឺខ្លួនយើងកំណត់ទេបងប្អូនណាដែលខ្ញុំពណ៌អារម្មណ៍នឹងត្រូវបងប្អូនបាទខ្ញុំអាចនិយាយនឹងបានណាតាំងពីខ្ញុំចេះប្រើទូរស័ព្ទមកបងប្អូនខ្ញុំអត់ដែរមាន iPhone កាន់គេម្ដងទេបងប្អូនហេតុអីបងប្អូនខ្ញុំសង្កេតថាដូចជា7 8 4 10ឆ្នាំហើយបងប្អូនដែរដេកទៅនឹកឃើញ iPhone សុបបីតែ1វិនាទីក៏ដែរចិត្តយើងដែរវានៅព្រំដែនត្រឹមតែសេចក្តីត្រូវការចិត្តយើងវានៅតែព្រំដែនត្រឹមសេចក្តីត្រូវការដល់ពេលអញ្ចឹង iPhone មិនដែរមកចូលក្នុងចិត្តរបស់ខ្ញុំពីព្រោះអីខ្ញុំមាន iPad មួយប្រើដល់ពេលអញ្ចឹងមិនដែរមានអារម្មណ៍កាន់ iPhone អត់ដែរមានអារម្មណ៍កាន់ iPhone ហ្មងទូរស័ព្ទខ្ញុំ300ទូរស័ព្ទខ្ញុំ300ហើយដូចសម័យមនុស្សចាស់អត់ដែរស្គាល់អាមិចហៅថាវិទ្យាសាស្ត្រអញ្ចឹងឲ្យតែពួកក្មេងៗនេះវាមកដោថាបងទូរស័ព្ទហ្នឹងចាស់ហាឥឡូវហ្នឹងបងឯងចុចទៅវល់លួតចុចទៅវល់លួតខ្ញុំអត់ចង់ដោទៀតហេតុអីព្រោះវាស្រួលខ្ញុំធ្លាប់មកតែដោចេញមក function ថ្មី function ថ្មីអញវេទនាទៀតហើយធុញណាខ្ញុំអត់ដែរទៅនឹកឃើញ iPhone នឹកឃើញអីទេបងប្អូនដល់ពេលខ្ញុំឃើញក្មេងៗដែលសមត្ថភាពវាអត់ដល់ទិញ iPhone មកខំប្រឹងសំលុយខ្ញុំថាអូក្មួយឲ្យក្មួយពិតជាលុះក្រមអំណាចតណ្ហាពូឃើញអញ្ចឹងពូសំណោះណាក្មួយសំណោះណាស់ដូចមនុស្សស្រីម្នាក់ដែលវាកំណត់កើតជាមកឃើញប្រុសម្បានអញ្ចឹងឃើញមិនបានដល់គ្នាវាមានអារម្មណ៍អញ្ចឹងដល់យើងចេះតែសកត់សកត់គ្នាគ្នាមកថ្វាយគុំថាម៉ែម៉ែម៉ែឯងកុំយកខ្ញុំទៅបដូចគេគេកើតមកវាអត់អីខ្ញុំនឹងវាពិបាកហ្មងឃើញហើយខ្ញុំខំខំប្រឹងអត់ធ្មត់នឹងវាពិបាកក្នុងខ្លួនណាស់ម៉ែដល់ពេលអញ្ចឹងរកបន្ទោសកូនឡើងឃើញវាពិបាកក្នុងខ្លួនណាស់ណាអាចចង់បាន iPhone នឹងហួយវាមិនបានហ៎ដល់យើងវាអត់ចង់បានវាអត់
អញ្ចឹងបានខ្ញុំឃើញគេបង្កើតកូនខ្ញុំថាអញមិននឹងនិយាយថាម៉េចនឹងហើយគេថាគេសប្បាយអញឃើញតែទុកអញឃើញតែពិបាកក៏ប៉ុន្តែមនុស្សគេយល់ថានឹងស្រួលគេស្វាន់នឹងអានឹងអញឃើញពិបាកអីពិបាកជួនកាលក្តារធៀបគេទូរស័ព្ទមកអូកូនឈឺយកទៅពេទ្យអញថាគ្រាន់តែប៉ុណ្្នឹងអញបាត់ចង់បានកូនបាត់អីឆ្អែតបាត់ណាបើថាវាមកសប្បាយតែរហូតក៏គ្រាន់តែពិបាកតែធ្វើតែទិញបាយទិញអីឲ្យស៊ីអញ្ចឹងទៅទិញក៏អើស៊ីណាធូរឯងនៅអាបដៅបាននៅអាឈឺនៅអាបាត់បងអាត្រូវចិត្តអីសពគ្រប់បាត់ទាំងអស់ហើយចេញទៅមុខផ្ទះឡានបុកងាប់ទៅទៀតអូយពិបាកណាបើគិតដូចខំវាសនាចង់មានមនុស្សណានៅលើផែនដីបើអត់មនុស្សលើផែនដីស្រួលអាភ្លឺស្រួលកាលពីមុនមានជាតិសាស200លានជាតិសាស់ឥឡូវវាព្រមទៅបាត់អស់ហើយដល់អញ្ចឹងវាអស់ការងារធ្វើអាទៅនោះនៅសល់តែនៅនឹងនៅសល់តែនៅដល់ស្អីរាល់ថ្ងៃនោះដូចចាំថាអត់បាត់មកទៅស្រួលខ្ញុំបាត់តែឥឡូវមានបាក់ការពីអីផងអញ្ចឹងបានខ្ញុំលឺគេថាអូការពីវប្បធម៌ខ្មែរការពីអីអញថាអញគ្មានការពីទេសប្ដាហ៍ថ្ងៃអាមេរិកកាំងហើយចិនវាច្បាំងគ្នាអញចាំមើលតើអាណាឈ្នះអញទៅនិយាយភាសាអានោះមកខ្ជិលហើយចាំមើលបើអាមេរិកកាំងឈ្នះនិយាយភាសាអង់គ្លេសទៅបើចិនឈ្នះនិយាយភាសាចិនមកខ្ជិលឆ្លោះហាហេឡូវជាងគេយើងចិនច្បាំងឈ្នះអញចិនដែរអញចិនដែរឲ្យទៅលោយដាក់ណាវាអស់មានមនុស្សលោយដាក់ហើយណាយើងចង់បែបស្រួលអត់ការងារធ្វើទៀតនិយាយដោយខំវាសនាចង់ផែនដីអស់មនុស្សនៅហើយហើយមានសួរផែនដីនោះហើយមានសួរផែនដីអត់បើផែនដីវិញសួរផែនដីផែនដីតែបើយើងធ្វើអញ្ចឹងដោយខំវាសនាមានមនុស្សណានៅលើផែនដីចំគិតឲ្យផែនដីនេះបើទៅសួរផែនដីតិចខ្ញុំងាប់អស់ហើយនៅលែងមានមនុស្សលើផែនដីណែឯងគិតមិនខ្មិចក៏ដួយម៉ែវាទៅឲ្យឆ្ងាយស្លាប់ទៅងាប់អស់ទៅហើយមិនចេះគិតអីអញទៅអាបាត់ទៅស្រាលអញផែនដីនឹងវាសំខាន់ណាបងប្អូនវាសំខាន់តែមានមនុស្សតាវាមានមនុស្សផែនដីសំខាន់ពួកយើងអត់អីនៅដល់ពេលអស់មនុស្សអស់សំខាន់ណាចុះមិនកុំមនុស្សល្ងឹតឯងល្ងឹតយ៉ាងហ្នឹងណាបងប្អូនជួយគិតអញ្ចឹងចឹងហើយមកតាមឆ្លោះមួយឯងក្នុង Facebook នោះអយោយជេរទៅអញ្ជើញឯងតាមអញ្ជើញឯងតាមសាធារណៈឯងជេរនៅតាមអ្នកឯងប្រយ័ត្នឡើងឈាមនឹងជាស្អីជាស្អីខ្ញុំមើលមនុស្សសពថ្ងៃដូចមនុស្សឈួតតែមិនទេដូចលប់បធូនណាំងយើងមិនអាចបំពេញតណ្ហាបានទេបងប្អូនហើយកុំច្រឡំអាអត់មានសេចក្តីត្រូវការអត់មានអត់អាចបំពេញសេចក្តីត្រូវការសម្រាប់ជីវិតគ្រប់គ្រាន់ណារួចហើយថឹងខ្ញុំសប្ងាយខ្ញុំអត់រវល់ទេអាខ្លះមិនរវល់ទាំងគ្រួសារវាទៀតផងប៉ុន្តែឪរវល់វាចិត្តងាប់ឯនោះវារស់មកធ្ងន់ណាគេអ្នកដាច់តណ្ហាអានោះឈួតមួយយ៉ាងទៅទៀតបងប្អូនណាថាដាច់តណ្ហានឹងគឺស្រួលណាស់បងប្អូនដាច់នឹងខ្ញុំថាដាច់ថាស្ដើងទៅចុះបងប្អូនអាតណ្ហាលោកិយៈដូចខ្ញុំបងប្អូនខ្ញុំមិនដែលបានអារម្មណ៍ខ្ញុំទៅមើល iPhone សុបីតមកពឹកខ្ញុំអាចមានសមត្ថភាពទិញបានបងប្អូនធ្វើតែជាង1000ប៉ុន្តែខ្ញុំអត់មានអារម្មណ៍បងប្អូនអត់អារម្មណ៍ព្រោះចិត្តរបស់យើងវានៅក្នុងសេចក្តីត្រូវការសេចក្តីត្រូវការគឺអាចភេទមួយហ្នឹងគឺគ្រប់ហ្មងក្រៅពីហ្នឹងគឺទូរស័ព្ទ3-4ម៉ោងហ្នឹងគឺថាសត្វអិន .7 នឹងឯង300 ចឹងហ្មងសុបីតឡានណាបងប្អូនឡានអារម្មណ៍ខ្ញុំតែនៅក្នុងសេចក្តីត្រូវការគឺទៅណាក៏ខ្ញុំត្រូវតែដឹកដែរដល់ពេលអញ្ចឹងគឺភីកអាប់នឹង100ខ្ញុំគឺភីកអាប់នឹង100អត់ដែរទៅចង់បានអីបើភីកអាប់មិនដែររួចពីភ្នែកខ្ញុំមកឲ្យទៅចេញភីកអាប់មកអូអានេះស្អាតអូអានោះចង់បានអានោះចេះអានោះចោះភីកអាប់លើសពីភីកអាប់ទៅដូចអាឡុងគីសើដែលខ្ញុំគេទិញឲ្យហ្នឹងបងប្អូនខ្ញុំមិនដែរនឹកសម័យអញ្ចឹងហើយបានវាដូរម៉ូតប្រហែល100ម៉ូតខ្ញុំអត់ដឹងគេដូរទៅដល់ណាព្រោះចិត្តយើងមិនដែរតោង
ដល់ពេលខ្ញុំឃើញមនុស្សដែលមានចិត្តតោងចង់បាន iPhone ចង់បាននេះចង់បាននោះរួចហើយវាអត់ទៅវាខំប្រឹងអត់ធ្មត់ទៅខ្ញុំអាណិតហ្មងបងប្អូនខ្ញុំអាណិតហ្មងដល់ពេលយើងអត់ចង់បានណាបងប្អូនស្រួលខ្លួនដូចនេះអត់មានលមាស់ចឹងអត់មានអីត្រូវការអីផងដល់ខ្ញុំមើលទៅឃើញវាចង់បានណាអូខ្ញុំពិបាកចាំបានខ្ញុំមើលឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសប្ងាយខ្ញុំធ្វើតាំងធ្វើម៉េចឲ្យគាត់យល់ធម៌សុខតែហ្មងបងប្អូនឈ្នះតែខ្លួនឯងឈ្នះអីទាំងអស់ហ្មងស្គាល់អិសរៈភាពក្នុងជីវិតម្ដងហើយអត់តែហ្មងនោះវិញទាំងយប់ទាំងថ្ងៃគាត់នឹងវិញតាមគាត់ទៅសំរៀងស៊ីវិញតាមសំរៀងស៊ីទៅកឹមសុខាវិញតាមកឹមសុខាទៅខ្ញុំថាកឹមសុខាគ្មានអីទេបងប្អូនហើយរបាយឲ្យកូនស៊ីទេមានអីទេកឹមសុខាទៅទេលួញហ្មងបើចូលរដ្ឋសភាណាដាក់លក្ខខណ្ឌតែមួយយើងរស់បាត់ហើយលក្ខខណ្ឌតែមួយបងប្អូនគឺសុំបោះឆ្នោតដូរប្រព័ន្ធសមាមាត្រចេញដាក់តែប្រព័ន្ធបោះឆ្នោតចំមុខគឺគណៈបកប្រជាជនបែកអាប្រព័ន្ធប្រមូលផ្ដុំអំណាចតែលីងហ្មងបងប្អូនដូចដាក់មានកំទេចចោលចឹងតើអ្នកតំណាងរាស្ត្រទាំងអស់ត្រូវបានរំដោះហើយនាយករដ្ឋមន្ត្រីបន្តិចធ្លាក់បន្តិចធ្លាក់ហើយយ៉ាងហោចបំផុតទៅក៏ដូរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាដាក់អ្នកណាផ្សេងក្នុងបកនោះដែរពីព្រោះអ្នកតំណាងរាស្ត្រត្រូវបានរំដោះចេញពីនាយករដ្ឋមន្ត្រីបាត់ហើយហ្នឹងបោះឆ្នោតចំមុខហ្នឹងពួកហ្នឹងខ្លាចប្រជាប្រដ្ឋហ្នឹងពេលនោះនាយករដ្ឋមន្ត្រីហ៊ុនសែនអាចត្រូវបានដូរដោយគណៈបកប្រជាជនខ្លួនឯងញឹកញាប់បរយពីព្រោះអ្នកតំណាងរាស្ត្រត្រូវបានរំដោះហើយបើឆ្នាំ2013កឹមសុខាហើយសំរងស៊ីដាក់លក្ខខណ្ឌតែមួយហ្នឹងគឺអូខេរ្មងបងប្អូនគណៈបកប្រជាជនដាច់ខាត់គឺមិនព្រមទេទៅដាក់លក្ខខណ្ឌណាកំចាត់អំពើពុកលួចដោះស្រាយរឿងព្រំដែនធម្មាដឹងបណ្ណាទេដាក់តែមួយហ្នឹងដូរប្រព័ន្ធបោះឆ្នោតស្អែកគណៈបកប្រជាជនព្រមទេគឺក៏លើសមកបងប្អូនកន្លែងហ្នឹងប៉ុន្តែបងប្អូនមុនបោះឆ្នោតកឹមសុខាណាមីកយេសប្រពន្ធគាត់មីយួនណាមីកយេសទាលុយតែ8000ដុល្លារកឹមសុខាគ្មានលុយឲ្យទេណាចាំបងទៅស្រុកក្រៅនិយាយបន្តិចទៅចាំមើលគេលោកបានលុយគាត់មានលុយទេណាអាបោះឆ្នោត2013ឲ្យមុនចូលរដ្ឋសភាឡានមួយមួយមួយអូយកឹមសុខាទិញសិតតឡងរវែមួយសតតែ20 30ម៉ឺនទិញអោយទិញបានលុយមកពីណាស្មានតែកឹមសុខាសំរៀងស៊ីភ្លឺបងប្អូនរឿងអីបានចូលទៅក្នុងរដ្ឋសភាបានដាក់លក្ខខណ្ឌមិនដាក់លក្ខខណ្ឌមុនដាក់លក្ខខណ្ឌមុនទៅណាខ្ញុំហ្នឹងបានជួបពួកម៉ាក់របស់ខ្ញុំតំណាងរាស្ត្រខ្ញុំប្រាប់ថាមិនសុំអីទេលក្ខខណ្ឌគឺដាក់តែមួយហ្នឹងបានអើយដាក់តែបោះឆ្នោតប្របែកអំណាចហ្នឹងគឺបោះឆ្នោតអ្នកតំណាងរាស្ត្រហើយបោះឆ្នោតអ្នកតំណាងរាស្ត្រចំមុខហើយធ្វើច្បាប់នឹងឲ្យហើយមុនបោះមុនចូលរដ្ឋាភិបាលមុនចែកអង្គការសង្គមស៊ីវិលចែកប្រជាប្រដ្ឋមើលទាំងអស់មើលចែកមើលទាំងអស់បើគណៈបកប្រជាជនព្រមថ្ងៃក្បត់ភ្លាមគឺអនុម័តច្បាប់នឹងតែប៉ុណ្ណឹងហើយអាណត្តិក្រោយអូខេមកបោះស្រួលណាឈ្នះគណៈបកប្រជាជនឈ្នះចោះកុំថាអ្នកឯងយក60 70អីឲ្យ100កៅអីទៅគណៈបកប្រជាជនទៅចោតយើងដូចរំដោះជាតិបានអញ្ចឹងយើងស្អប់គណៈបកប្រជាជនឧទាហរណ៍ថាយើងស្អប់អំពើពុករលួយដល់ពេលបាត់អំពើពុករលួយហើយយើងស្អប់គេអីទៀតយើងស្អប់គណៈបកប្រជាជនហ្នឹងគឺស្អប់អំណាចប្រមូលផ្ដុំចុះបើយើងប្របែកអំណាចបានហើយឡើយស្អប់ហ่ะគណៈបកប្រជាជនដឹកក៏ដឹកទៅស្អែកគណៈបកប្រជាជនយកគេដឹងច្បាស់ថាកន្លែងហ្នឹងជាកលឹះគេដឹងច្បាស់សុកចិត្តប្រើលុយប្រមាណក៏ប្រើទៅមិនអោយដាច់ខាតកន្លែងហ្នឹងប៉ុន្តែបើសិនណាជាយើងទៀមទាណាប្រជាប្រដ្ឋអាចមើលឃើញស៊ីលុយគណៈបកប្រជាជនអាយុយលុយក្តៅកាយនិយាយកុំឲ្យគេលឺ
លុយក្តៅក្រហាយស៊ីទៅដូចដើកវាលើភ្លើងឲ្យតាណាស៊ីលុយក្តៅក្រហាយនឹងបានទេមើលញឹកបញ្ឆៃមើល10ឆ្នាំឲ្យទំទៅយកមករឺស៊ីលុយដៅហាយចឹងហើយយុទ្ធមិត្តងាប់ឲ្យរាយប៉ាយអញដេកកោតហ្មងឡើងទៅអង្គុយលើនងរួចកាលពីគេដេញចាប់គាត់ងាប់អស់រាប់រយនាក់តាមញឹកបុនឆៃហុយទៅអង្គុយលើនងរួចបើយើងវិញមនសិការយុទ្ធមិត្តរួមឈាមរបស់យើងដែលស្លាប់ជាមួយយើងមនុស្សមានមនសិការមិនអាចទៅអង្គុយក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទេទៅអង្គុយឥឡូវទៅណាហើយឥឡូវអានងជាអតីតកាលហើយណាអាធ្វើឯណានាយករដ្ឋមន្ត្រីទី1ស្អីស្អីអតីតកាលហើយណាឥឡូវរឿងប៉ិតនៅណាប៉ិតនឹងគុកប៉ិតទេនងពួកប៉ិតទេនងចិត្តណាស់នងទៅហើយបងប្អូនហើយនៅតែផ្ទះក៏ឈឺចឹកកេះឈឺខ្នងដែរហើយចុះទៅនៅក្នុងគុកទៀតបងប្អូនពិចារណាមើលងាប់ហ៎ដល់កឹមសុខាឥឡូវទៀតហើយកុំថាតែពួកអនឹងស៊ីលុយច្រើនច្រើនវាវេទនាដូចដើកចូលភ្លើងលុយក្តៅក្រហាយហ្នឹងណាសូមបីតែប្រជាប្រដ្ឋស៊ីម្នៅតិចតិចហ្នឹងហើយឃើញក្តៅក្រហាយទេលុយហ្នឹងតែធ្វើកញ្ចក់ស្រុកគេគ្រប់គ្នាហ្នឹងហើយស៊ីអាហ្នឹងអត់បានទេលុយក្តៅក្រហាយហើយវាថាឯងស៊ីលុយអូអ្នកស៊ីលុយគេនិយាយអញ្ចឹងហ៎ហើយប្រជាណាមើលគេថាឲ្យចាំមើលតែគេប្រើអស់ចិត្តគេចាប់ដាក់គុកហើយដូចពីណាខ្លះហើយមើលញឹកបញ្ឆៃគេប្រើអស់កូនអុកគេឥឡូវគេចាប់ដាក់គុកហើយបន្ទាប់មកទៀតពីណាហើយមើលសួនសេរីរដ្ឋាសកូនអុកគេចាប់ដាក់គុកបន្ទាប់មកទៀតចាំមើលបំខំវាសនាឃើញណាស្អាប់តែមិនខំវាសនាវាទៅជាកឹមសុខាទៅវិញខ្ញុំនិយាយលេងថាយមរាជមកយកប៉ិនអាពួកហ្នឹងវាប្រកែប្រឡប់ពេកយោឯងនិយាយកោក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 ល្អអញ្ចឹងណាបើជាប្រុសសួរទៅពីណានិយាយនឹងកឹមសុខាកឹមសុខាគណៈបកជួងនឹងល្អណាពីណាធ្វើប្រធានកឹមសុខាកឹមសុខាអាណាក៏កឹមសុខាអាណាក៏កឹមសុខាដល់ពេលអាយុមរាជមកយកវាមករកសួរឈ្មោះឯងណាខំវាសនាអែតតែកឹមសុខាកឹមសុខាទៅចូលឯកឹមសុខាភ្លុកទៅពីព្រោះវាថាដល់វេនខ្ញុំតោះអាត្រូវជាប់គុកគេចាប់នឹងប៉ិនមកជួបអាសមាជិករបស់វាឲ្យតែលឺតែបានកំសខាកំសខាគេមករកឈ្មោះខំវាសនាសោះណាវាកំសខាកំសខាភ្លុកកំសខាកដាលធៀបទៅវាចឹងណាលុយក្តៅក្រហាយបងប្អូនគេថាយើងមកទេសោចលើកំណត់ទុកគេថាចឹងណាសោចលើកំណត់ទុកគេបងប្អូនសម័យមកចិត្តខ្លួនឯងតិចមើលតើយើងជាមនុស្សអញ្ចឹងឬយ៉ាងម៉េចបងប្អូនគិតនេះមើលថាតើយើងមនុស្សខូចម៉េះឃើញគេអលាយអលុតចឹងយើងសប្បាយចិត្តទេបងប្អូនពិចារណាមនុស្សអញ្ចឹងគេហៅមនុស្សអាក្រក់តើយើងមនុស្សអាក្រក់មែនណាបងប្អូនសម័យតែកូនខ្លួនឯងមើលកុំថាតែឯងអ្នកដតីកូនផងណាអញប្រាប់ថាកុំលូកភោងភ្លើងមើលវាលូកភោងភ្លើងលូកបងប្អូនថាដាក់មនុស្ស4 10នាក់អង្គុយចាំចាប់វាថាកុំលូកវានៅតែលូកដល់ថ្ងៃមួយប៉ះដៃឆាវសោចទៅហ្មងមិនទៅឯងកូនអញផងហើយចុះបើកឹមសខាយើងប្រាប់ថាណាច់ប្រមោះដងណាច់ប្រមោះផ្ដុំអត់ទេសាមគុកសាមចុះសាមចុះនិយាយឲ្យគេក្តៅសំគុកនឹងប្រយដល់ពេលអញ្ចឹងយើងមិនសោចយើងក្តៅយើងប្រាប់យូរហើយថាកំទៅអូចជ្រើមបើដូចយើង13នាក់យើងប្រាប់ថាឲ្យគិចអញ្ចឹងយើងប្រាប់តែកូនកំទៅកន្លែងនោះខ្លាណាដល់ពេលកូនយើងវាគិចដើរតាមនោះរួចហើយខ្លាទៅតាមស៊ីដល់នោះទៀតយើងអាណិតកូនបើយើងប្រាប់តែកំទៅតាមនោះរួចវានៅតែទៅផ្កើនផ្កើនផ្កើនដល់ពេល
វាមានគ្រោះថ្នាក់ឲ្យវាស្លាប់ចឹងតាកូនអញផងចុះអ្នកដតីគណៈបកសង្គ្រោះជាតិយើងប្រាប់ថាកុំធ្វើអញ្ចឹងកុំធ្វើអញ្ចឹងមិនសុខទេប៉ុន្តែបងប្អូនហើយទៅហាមម៉េចបើសណ្ដានចិត្តរបស់វាអញ្ចឹងបងប្អូនសណ្ដានចិត្តរបស់វាជាអ្នកចឹកកើសឆ្កៀលចាក់រុកបងប្អូនណាខ្ញុំនៅចាំខ្ញុំទៅចែករឿងប្រព័ន្ធឯកតនាមគេថាខ្ញុំហ្នឹងណានៅក្នុងគណៈបកសំស៊ីណាគេរៀបការប្រាប់លោកប្រធានហើយប្រពន្ធគាត់ថាខ្ញុំទៅវេទិកាហ្នឹងនិយាយតែប្រព័ន្ធឯកតនាមបបែកអំណាចហ្នឹងដល់ពេលអញ្ចឹងលោកជំទាវហៅខ្ញុំនិយាយគាត់ថាវាសនាវាសនាឯងឈប់និយាយទៅអារឿងបបែកអំណាចហ្នឹងអត់ទាន់ដល់ពេលនិយាយទេខ្ញុំគិតទៅថាដូចជាមិនមែនរឿងមិនទាន់ដល់ពេលរឿងគាត់មិនចង់ឲ្យនិយាយហ្មងគាត់ថាគោលការណ៍របស់លោកប្រធានហ្នឹងកាលហ្នឹងគណៈបកសំរងស៊ីគេមានគោលការណ៍100ចំណុចសភៅគេសភៅគោលការណ៍100ចំណុចគាត់ថាយកអា100ចំណុចទៅបំបែកនិយាយមិនអស់ទេខ្ញុំថាអត់ទេចំណុចកលឹះរបស់វាគឺបំបែកអំណាចសិនកាលណាអត់បំបែកអំណាចទេប្រព័ន្ធដឹកនាំរដ្ឋនឹងគ្មានប្រសិទ្ធភាពទេទៅជើចចោះទៅជើចឡើងទៅជើចចោះយាយគាត់ថាបើបោះឯកតនាមគណៈបកប្រជាជនប្រើលុយទិញអស់ហើយខ្ញុំថាក្រែងបោះឆ្នោតសប្បមាតឥឡូវហ្នឹងអ្នកឯងចោទថាគណៈបកប្រជាជនប្រើលុយទិញដែរមិនចាំបាច់ប្រព័ន្ធឯកតនាមឯណាសប្បមាតក៏ទិញដែរគាត់ថាបើបោះឆ្នោតឯកតនាមអញ្ចឹងគណៈបកប្រជាជនយកទាំងអស់ក៏អីហ្នឹងខ្ញុំថាយកទៅខ្ញុំថាយកទៅពីព្រោះយើងស្អប់គណៈបកប្រជាជនរឿងពុកលួយតាឥឡូវគេឈប់ពុកលួយហើយយើងស្អប់រឿងអំណាចប្រមូលផ្ដុំចុះបើគេឈប់អំណាចប្រមូលផ្ដុំហេមានណាគេធ្វើអញ្ចឹងហេបោះឆ្នោតទេក្នុងគណៈបកសំរងស៊ីរបស់យើងបើបោះឆ្នោតឯកតនាមជាប់ទៅលោកប្រធានមួយទេវាស្នាក់ឯងក៏មិនជាប់ទេខ្ញុំស្រឡាំងកាំងមើលមុខខ្ញុំថាងាប់អញទៅជែកមកព្រឹកហើយមានគិតរឿងខ្លួនអញណាអញដូចមនុស្សយន្តគេយកមកព្រើទៅជែករឿងនឹងអញ្ចឹងអញមានបានចាប់អារម្មណ៍មែនណាឯងទៅជែកបណ្ដើវាជាប់អារឿងខ្លាចគណៈបកខ្លួនឯងអត់ជាប់អាចឹងតើបើវាទៅមុខសងទៅជែកដូចយកស្រីខូចមកតែងច្បាប់បិទបនអញ្ចឹងអញមិនដឹងឯងស្រីខូចអីណាតបល់យកទៅជែកមួយថ្ងៃហើយសបងស្រីខូចអូអានេះគិតប្រយោជន៍តខ្លួនតើចង់ហ៎បងប្អូនអញ្ចឹងបានខ្ញុំចេញមកខ្ញុំមកជាមួយការពិតដូចកូនក្មេងមួយវាឃើញចាស់ចាស់ទូលកពីអូយសត្វតែលោកអគ្គបណ្ឌិតផងសត្វតែម្ចាស់គ្រូមជូក្រាស់ផងសត្វតែអ្នកទេសាសនាគេធំធំល្បីល្បីគេបានទៅហៅអ្នកដឹកនាំពិភពលោកអីផងច្រើនគ្នាមកទូលកពីទូលកពីនឹងដើរទៅគេធ្វើបន់ធំអាកូនក្មេងខ្វៀលគូមកខ្វៀលគូវាធ្លាប់ទៅរៀននោះដល់ប្រាប់ទៅរៀនគ្រូវាប្រាប់ថាសភៅគេសម្រាប់មើលកូនដល់ឃើញវាទូលកពីថាដូចឈួតទេនេះមិនបានកពីនឹងគេទិញមកទុកមើលហ្មងបានទូលចឹងដូចឈួតចឹងហើយវាថានឹងមានអគ្គបណ្ឌិតមានស្អីអីទៅវងមាននាយករដ្ឋមន្ត្រីប្រទេសនេះប្រទេសនោះគេមកជួយទូលកពីដល់ពាក្យពិតទៅបងប្អូនវាថាតាំងពី10 20ឆ្នាំមុននោះស្រាប់តែយូរយូរតែនឹងថាអើមែនវិញអានឹងកពីគេទិញទុកមើលតាដល់យូរយូរអើមែនវិញអើមែនវិញចឹងខ្ញុំថាអង្គការសង្គមស៊ីវិលនឹងមិនកើតទេអាស៊ីសេរីនឹងមិនកើតទេថាម្នាក់ឯងតាំងពីយូរដល់ពេលឥឡូវអើមែនវិញអើមែនវិញពាក្យពិតបងប្អូនពាក្យពិតពាក្យពិតខ្ញុំមកជាមួយនឹងពាក្យពិតនឹងបងប្អូនខ្ញុំថាទាល់តែប្របែកអំណាចរដ្ឋសិនបានដោះស្រាយបញ្ហានឹងកើតគេថាអូគណៈបកប្រជាជននឹងគេកំពុងតកែតម្រង់ហើយខ្ញុំថាធ្វើមិនកើតទេបងប្អូនធ្វើមិនកើតទេធ្វើមិនកើតទេបងប្អូនណាជាបတ်ពិសោធន៍ពេលណាបងប្អូនឃើញមនុស្សនៅជុំវិញខ្លួនរបស់បងប្អូនមិនល្អជាបတ်ពិសោធន៍ដំបូងដៃបំផុតថាបងប្អូនត្រូវមើលខ្លួនឯងសិនមើលខ្លួនឯងសិនថាបើអញជាមេដែកមិនបានជុំវិញខ្លួនណាសត្វតែជាសំណរជាស្ពាន់កើតនោះបើអញជាមេដែកហ
ហេតុអ្វីបានជុំវិញខ្លួនអញជាសំណរជាស្ពាន់កើតនោះយើងចេះតែគិតអញ្ចឹងយើងគិតជួនកាលវាអាចឧទាហរណ៍ថាយើងជាធាតុដែកវាត្រូវស្រូបដែកដែកវានៅពីក្រោយស្ពាន់វានៅបាំងមុខដល់ពេលវាស្រូបដែកមកវាអូសដោយស្ពាន់មកវាអាចមានស្ពាន់មានអីញ៉ៃញ៉ៃមកខ្លះដែរវាដោយតែក៏យ៉ាងណាមានដែកខ្លះដែរចុះយើងស្រូបមកដោយតែស្ពាន់ទាំងអស់សួរថាហេតុអីបានអញ្ចឹងនគមបន្ទោសគេកុំអាចបន្ទោសគេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បន្ទោសតាគេគាត់ថាកុំបន្ទោសគាត់កុំខឹងគោវាយអាទាសអ្នកក្រុមក្រុមទេមិនល្អបងប្អូនត្រូវមើលធាតរបស់ខ្លួនយើងសិនហេតុអ្វីបានយើងស្រូបបានមនុស្សចឹងយើងទៅមុនដំបូងជាបត់ពិសោធន៍បងប្អូនជាបត់ពិសោធន៍ពេលមានរឿងអីបងប្អូនត្រូវមើលខ្លួនឯងសិនតើអញជាធាតអ្វីបានតែអញស្រូបបានមនុស្សចឹងឧទាហរណ៍នឹងជារឿងប៉ិតតែខ្ញុំខ្ជិលនិយាយចំឈ្មោះឧទាហរណ៍ឧបមាមិនឧទាហរណ៍ទេឧទាហរណ៍រឿងកើតហើយឧបមាគឺរឿងវាមិនទាន់កើតឧបមាទូរទស្សន៍មួយគេបើកមកណាទូរទស្សន៍មួយគេបើកមកអូគេបើកទូរទស្សន៍មកគេហៅគេហៅមនុស្សមកស៊ីផឹកស៊ីអីព្រោះគេបានទូរទស្សន៍គេបើកហៅអីមកហើយគេកូនអ្នកមានផងនោះកូនអ្នកធំកូនអ្នកអីគេប្រើលុយខ្ជិះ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 មកបងប្អូនឃើញសកម្មភាពរបស់យើងហ្នឹងយើងប្រើលុយណាចាប់តាមខ្ជិះខ្ជិះចុកខ្ជិះឡើងហៅអ្នកបច្ចេកទេសអីមកហើយប្រើលុយហ្នឹងណាមិនមែនត្រឹមតែដើម្បីបុគ្គលមួយដែលយើងចង់ទិញវាយកមកប្រើណាដើម្បីឲ្យអ្នកដតីស្ញើបដូចយូរដើមតែរាល់ថ្ងៃណាដូចថាគាត់ឲ្យលុយតាស៊ីក្លូមួយយកតាស៊ីក្លូទៅផ្ទះគាត់ហ្នឹងមិនមែនរឿងតាស៊ីក្លូមួយគាត់ធ្វើឲ្យផ្សេងផ្សេងស្ញើបដូចថាចង់បានដែរអញ្ចឹងណាដោយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ទៅសម្ពោធសាលានេះខ្ញុំគាត់ឲ្យសាលានោះស្អីស្អីដើម្បីឲ្យសាលាផ្សេងផ្សេងវាស្ញើបដាក់ពាក្យមកប៉ុន្តែសាលាឲ្យតែមួយនឹងទេណាអាស្ញើបនោះអត់បានទេណាគាត់ធ្វើឲ្យស្ញើបអញ្ចឹងដល់ពេលមកគេបានទូទាស់មួយគេហៅអ្នកបច្ចេកទេសមកគេឲ្យលុយឲ្យលុយមិនមែនត្រឹមតែទិញអានឹងយកមកប្រើណាធ្វើឲ្យផ្សេងផ្សេងស្ញើបឲ្យឃើញដែរជាមួយអញគឺអញ្ចឹងអាណាត្រូវអញគឺអញ្ចឹងវាអញ្ចឹងអញ្ចឹងដល់ពេលយើងប្រើអាធិធិនឹងបងប្អូនបានអាធិធិនឹងមកហើយបាទធៀបនឹងមកហើយតែយើងប្រើលុយអញ្ចឹងយើងមើលខ្លួនយើងតែយើងប្រើលុយអញ្ចឹងយើងប្រើតំណែងអាណាត្រូវអញឲ្យតំណែងឲ្យទូនាទីឲ្យលុយឲ្យកាក់អញ្ចឹងវាបានអានឹងមកវាភាកតទៅទៀតតើមនុស្សដែលយើងប្រើលុយប្រើទៅទូនាទីទិញបានវាមានលក្ខណៈបែបម៉េចយើងត្រូវវាភាកបន្តទៅទៀតមនុស្សអញ្ចឹងទី1ធ្វើការយកមុខកន្លែងណាដែលធ្វើការមេដឹងគឺវាព្រាកទៅធ្វើហ្មងធ្វើការបង្ហាញមុខលក្ខណៈទី1របស់វាលក្ខណៈទី2របស់វាគឺនៅពីក្រោយបែងជើងគ្នាហ្មងបែងជើងគ្នារាល់តំណែងហ្មងសម័យតិចទៅសម័យតិចទៅមនុស្សធ្វើការយកតែមុខនៅខាងក្រោយបែងជើងសម័យទៅតើលទ្ធផលវាចេញមកមិនដល់ពេលផលិតទូទាស់មកឃើញដដែលច្អល់ក្បាលហ្មងហៅមកប្រជុំគ្នាពួកក្បាលហែងទាំងអស់គ្នាហ្នឹងអញប្រើលុយហ៎ទោះទោះគេផ្សេងផ្សេងគេព្រើលុយតិចតិចគេល្អហែងអញព្រើក្បាលអីប្រហែលណាហែងកុំតែឃើញទៅអីទឹកថាគេមិនបើយើងព្រើលុយអញ្ចឹងហ្នឹងឧទាហរណ៍ដូចខ្ញុំនាយករដ្ឋមន្ត្រីឲ្យខ្ញុំឈឺយកមកពេទ្យអ្នកមានទឹកចិត្តស្រឡាញ់យើងដូចបងដូចប្អូនណាគ្នាទៅជូតទៅលាងទៅដុសទៅអីនឹងអង្គុយមើលឯងនាយករដ្ឋមន្ត្រីត្រូវឃើញអើយផឹងធឺរចាំអញទិញផ្ទះហែងនៅអញទិញឡានហែងនៅហើយនិយាយនឹងមុខគេមុខឯងឲ្យគេស្ញើបឲ្យថាត្រូវមួយអញគឺអញ្ចឹងដល់ពេលមនុស្សណាដែលធ្វើការជាមួយទឹកចិត្តមានអារម្មណ៍ថាចំអញដូចគេកាត់លុយនោះទិញអារម្មណ៍អន់ចិត្តមកធ្លាក់ទឹកចិត្តហ្មងដល់ធ្លាក់ទឹកចិត្ត
បើសិនណាជាមនុស្សនឹងណាជាមនុស្សដែលវារឹងមាំនឹងសេចក្តីល្អធ្វើការនឹងទឹកចិត្តគឺទីបំផុតវាត្រូវតែរត់ចេញមកពីព្រោះគេកាត់ថ្លៃវានឹងទឹកលុយវាអាចយកលុយនឹងក៏ប៉ុន្តែមិនមែនយករបៀបអញ្ចឹងទេពេលធ្វើទៅដល់ថ្ងៃក្រោយយើងទិញផ្ទះទិញឡានអីអាវាថាក្មួយពូឲ្យលុយនេះណាមិនមែនឲ្យលុយដើម្បីទិញក្មួយមកប្រើទេពីព្រោះពូដឹងថាក្មួយធ្វើការនឹងទឹកចិត្តដល់ពេលក្មួយចូលរួមជាមួយពូអញ្ចឹងណាវាទៅជាបងទៅជាប្អូនទៅជាក្រុមគ្រួសារវាត្រូវការចែករំលែកក្មួយឃើញថាពូមិនបានទៅមើលឪពុកមើលម្ដាយដែលឈឺក្មួយមកចែកម្លែកពូខ្វះចន្លោះត្រង់ហ្នឹងពូអត់មានពេលក្មួយជួយពូពូក៏បើហៅក្មួយហៅថាពូចាត់ទុកជាបងជាប្អូនចូលបើក្មួយខ្វះរួចហើយពូមានលុយមិនចេះតិចរួចហើយពូថ្មិចភ្នែកចំពោះក្មួយបានសួរតើតើសមជាពូដែរក្មួយលុយហ្នឹងគឺដោយសារយើងពូមើលឃើញថាក្មួយចាត់ទុកពូជាពូក្មួយមកធ្វើការងារហ្នឹងពូមើលឃើញទឹកចិត្តរបស់ក្មួយអញ្ចឹងក្មួយក៏បដិសេធរឿងលុយហ្នឹងក្មួយយកទៅហើយតិចថាពូតិញណាពូតិញទេពីព្រោះតាតិញគឺគ្មានតម្លៃទេក្មួយមនុស្សក្មួយគឺលែងអស់តម្លៃហ្មងតែវាគឺជាការចែករំលែកក្មួយធ្វើទៅហើយពូឲ្យលុយហ្នឹងក្មួយក៏គិតថាក្មួយពូតិញគ្នាស្រក់ទឹកភ្នែកតែគ្នាក្រហ្នឹងហើយយកឲ្យសบายចិត្តទៀតស្លាប់រស់ជាមួយនឹងយើងដល់ពេលយើងវាអត់ចេះឲ្យតម្លៃមនុស្សពួកយើងពុលលុយយើងពុលនឹងតម្លៃអាណាក៏យើងតិញអញ្ចឹងតែអញ្ចឹងយើងវាលុយនឹងលុយនឹងតម្លៃឲ្យព្រើឲ្យទៅចាំមិនឲ្យលុយចាំអីអីដល់ពេលមនុស្សហ្នឹងឧទាហរណ៍មករៀងល្មមល្មមណាមនុស្សមានទឹកចិត្តខ្លះដែរដល់ពេលយាយយាយយូរអញក្តៅហ่าបើគាត់កាត់លុយអញលេងនេះអញគ្មានទឹកចិត្តអីធ្វើយកលុយឧទាហរណ៍អញ្ចឹងអាហ្នឹងមានន័យថាយើងគៀបមនុស្សដែលកំពុងល្អឲ្យរេចូលផ្លូវមិនល្អមួយបើមនុស្សហ្នឹងវាល្អខ្លាំងមែនតើវាធំអត់បានវាដើរចេញស្អីលុយនែឯងក៏ខ្លាំងម៉េះដើរចេញដល់ដើរចេញអាផ្សេងផ្សេងហ៊ីមិនក៏ដើរចេញអូយងាប់ហើយឱកាសមកដល់ទៅមកលៀងអាចលៀងនោមអានោះគ្រាន់តែជូតកណាត់ទេណាអាអ្នកទៅក្រោយសលិតលិតមើលទៅអូខ្លាំងដល់ពេលតើឪឯងម៉ែឯងស្លាប់ទៅដើរនិយាយថាម៉េចអូយស្ដាយគាត់ឆាប់ស្លាប់ពេកតែបានផ្ទះមួយតែបានឡានមួយឲ្យបានបើគាត់នៅយូរបន្តិចទៀតបានឡាន2 3ហ៎លឺដល់យើងសួរយើងឈឺចាប់ឯងអញក្តៅក្រហាយវានិយាយអីភាសាចឹងចឹងមើលខ្លួនយើងមុនមើលខ្លួនយើងមុនតើយើងម៉េចសប្តាហ៍ថ្ងៃរដ្ឋាភិបាលចឹងកុំឲ្យបន្ទោសគាត់បន្ទោសអាផ្សេងផ្សេងងប់បើគាត់យកតែមនុស្សចុងគាត់ព្រើតែលុយដល់ពេលចឹងបានមនុស្សចឹងមកកក់កប៉ែសក្នុងរដ្ឋាភិបាលគាត់ព្រើតែលុយគាត់មិនហ៊ានបន្ទោសអាពួកអានឹងពុកអលួយគាត់ដឹងប៉ុន្តែគាត់មិនហ៊ានបន្ទោសទេហេតុអីចុះបើគាត់មិនឲ្យពួកអានឹងស៊ីសួរថាពួកអានឹងគ្រប់ត្រួតគាត់អីហេះបងប្អូនយល់កន្លែងនឹងអត់អញ្ចឹងបានលើគេនិយាយថាគណៈបកប្រជាជនគេកំពុងកែប្រែអញថាម៉េចកែប្រែហ្នឹងយកដើមខ្ទឹមទៅស្រោចទឹកដើម្បីទៅជាដើមសាឡាវអីបើមនុស្សសត្វតែមនុស្សធឺនុងបងប្អូនមើលមើលពួកយើងកប៉ោតចេញសាក្រមមកយប់មិញខ្ញុំគ្មានបានដេកទេហើមនឹងហើមភ្នែកទេបងប្អូនជាប់គុក3ឆ្នាំឥឡូវចេញមកសាក្រមជាប់គុក3ឆ្នាំអនុវត្តទោស1ឆ្នាំ2ឆ្នាំទៀតព្យួរឥឡូវយើងជាប់បានផែ7ខែណានៅផែ4ខែទៀតបានរួចហើយអ្នកនៅខាងក្រៅគឺបង្ហុងដែលនាំបាតកម្មខ្លាំងជាងគេដើម្បីឲ្យប្រជាពលរដ្ឋតវ៉ារឿងដីធ្លីចេញទៅការចាប់ទៀតយើងជាប់ទោសពីអីបងប្អូនចូលទៅកាន់កាប់ដីព្រៃរបស់រដ្ឋដីឃីវសុភ័ក្រអញ្ចឹងអាដាមឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមកផ្ទៃដីយើងជាប់អញ្ចឹងបងប្អូនជាប់អញ្ចឹងជាប់គ្នាអញ្ចឹងដីជាប់គ្នាអញ្ចឹងហើយទៅរកតើបកុលមួយក៏គ្មានដីសត្វដំស្វាយដើមជែកដាំប្រហែល4-10ឆ្នាំហើយថាគ្មានអីមិនតិចហ្មង
គេថាយើងទៅរំលោភបំពានដីព្រៃបងប្អូនហើយដល់អាញាធរធ្វើដល់ថ្នាក់នោះមុននឹងហៀបទៅចាប់ស្បូវដុះតាមជើងភ្នំទៅដុតស្បូវមុនរួចហើយថតទុកថាយើងដុតដីព្រៃគ្មានព្រៃផងសត្វតែស្បូវជាប្រដាំដលងដាំអីដុតតែដលងនោះដល់អាញាធរធ្វើរបៀបហ្នឹងឯងបងប្អូនគេអត់មានទោសស្អីទាំងអស់បងប្អូនដើរចាប់តាមភូមិតាមស្រុកដើរចាប់មានចាប់កន្លែងធ្វើប្រតិបត្តិការទេណាចាប់តាមភូមិតាមផ្ទះតាមអីចាប់អ្នកលក់ចាប់ហួយអីចាប់អីអីមកយកកូនគេទៅកាត់ទោសឲ្យជាប់គុក3ឆ្នាំអីក៏សាហាវម៉េចអីក៏សាហាវម៉េចជីវិតរបស់គេណាបងប្អូនអត់មានទៅរំជើបញាប់ញ័រដល់ដួងចិត្តតឡាការអីបន្តិចបងប្អូនខ្ញុំថារដ្ឋាភិបាលប្រើអំណាចមានកភ្លើងគៀបសកត់ប្រជាប្រដ្ឋយកដីយកធ្លីបងប្អូនមិនឈឺចាប់ស្មើនឹងការឈឺចាប់ដែលបង្កើតដោយតឡាការទេបងប្អូនតឡាការច្រើនណាស់ចាប់ដាក់គុកក្រដាស់មួយស្លឹកហ្នឹងសារក្រមក្រដាស់ស្លឹកណាគុកជីវៈគុកជីវៈរឹបអូសយកដីធ្លីគុកជីវៈគុកជីវៈគុកជីវៈនឹងគប់កន្លែងទាំងអស់រស់កើតទេបងប្អូនរស់កើតអត់វាហួសបងប្អូនវាហួសបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាគាត់ជាមនុស្សដែលចង់ដោះស្រាយបញ្ហាបងប្អូនរឿងរបស់យើងគឺជាករណីមួយងាយបំផុតក្នុងការទៅតាមដានមើលថាតើរឿងនឹងវាយ៉ាងម៉េចងាយបំផុតតែគាត់អត់ទេណាបងប្អូននាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជននឹងត្រូវហើយមិនមែននាយករដ្ឋមន្ត្រីរបស់យើងទាំងអស់គ្នាទេពេលដែលយើងមានបញ្ហាមិនបាច់ទៅគាត់ទេទៅទេហើយឆឹងហើយអត់មានទេក៏មកទៅគាត់អត់មានទេពីព្រោះគាត់គិតតែរឿងស្លឹកឆ្នោតជួនកាលគិតតែខាតហើយចំណេញគាត់គិតមិនត្រូវផង LDP ឲ្យគាត់ចំណេញហ្នឹងបងប្អូនពីព្រោះយើងពយល់ប្រជាប្រដ្ឋណាកុំឲ្យអាគណៈបពប្រឆាំងញុះញង់បានណាយើងអោនក្បាលទៅឲ្យគាត់ប្រើទៅទេគ្មានស៊ីលុយផងបើគាត់ចេះគិតរឿងចំណាញចំណាញរឿងខាតទៅបងប្អូនគាត់មើលឃើញគុណសម្បត្តិរបស់ LDP តែគាត់គេថាម៉េចទេគាត់មិនសមប្រើសេះលឿនទេបងប្អូនគាត់សមតែជាមួយសមនឹងស៊ីកឹមសខាហ្នឹងហើយសមគ្នាជាមួយប្រជាប្រដ្ឋខ្មែរនៅទៅអញ្ចឹងមកខ្ញុំថាសុំទោសមួយគួយធ្វើទៅដូចពងមួយពូទៅហើយមានការអីសួរពូហ៎តាម Facebook តាមអីទៅធ្វើការងារអីមិនអីមិនពូមិនអាចយកជីវិតរបស់ពូទៅលេងសើចជាមួយនឹងមនុស្សឥតតម្លៃទេបងប្អូនពូឈឺចាប់ហួសរឿងរបស់ក្មេងៗ13នាក់អាពូឈឺចាប់ហួសមួយយប់មិញពូឈឺចាប់ហួសគ្មានរឿងអីសោះចោតប្រកាន់គ្នាថាទៅចាប់ដីរត់ទេចេញសារក្រមមកឲ្យគេជាប់គុក3ឆ្នាំបងប្អូន3ឆ្នាំអត់មានអីទាំងអស់ជាប់ផ្ទះអាយដាំខៀវសុភ័ក្របើសិនណាជាដីនឹងដីដីរបស់យើងដីរដ្ឋដីអាយដាំខៀវសុភ័ក្រក៏ដីរដ្ឋដែរហើយដី1200ហិកអឹមជិត2000ហិកតាបងប្អូនប្រជាប្រដ្ឋនៅទាំងអស់យើងតវ៉ាបានឈ្នះមកប្រជាប្រដ្ឋទាំងអស់អត់តែដីយើង20ហិកតាហ្នឹងនៅតែដីរដ្ឋចឹងប្រជាប្រដ្ឋ2000ជាងហិកតានៅទាំងអស់យើងនៅតែអញ្ចឹងភ័យបានអញ្ចឹងបងប្អូនគេលក់ឲ្យឈ្មួញរួចហើយគេយកលុយឈ្មួញរួចហើយខ្ញុំនិយាយអញ្ចឹងគេសិតទៅផោះតាងរបស់គេទៀតណាចាប់ដាក់គុកប្តឹងអីខ្ញុំចូលស្រុកអីចូលអីមិនកើតអញ្ចឹងចឹងបងប្អូនអញ្ចឹងបានខ្ញុំថាប្រជាប្រដ្ឋខ្មែរអញផ្សងគ្រោះថ្នាក់ដើម្បីនិយាយការពិតឲ្យកូនដឹងណាកូនអំណាចប្រមូលផ្ដុំណាកូនដូចយក្សមួយកំពុងតដេកអញ្ចឹងកូនណាហើយកូនឯងត្រូវបានយក្សចាប់យកមកសបុកកូនឯងសម្បៃតិចមើលពុកទៅរំដោះកូនឯងតើលក្ខណៈបែបម៉េចដែលអាចរំដោះកូនបានហះលក្ខណៈបែបម៉េចកូននៅជាមួយយក្សយក្សកំពុងតដេកកូនឯងពងភ្ញាក់ហើយឪទៅរំដោះឥឡូវកូនឯងគិតទៅធ្វើម៉េចបានរំដោះបានបើកទ្វារឡើងគ្រាន់តែឃើញកតុយភ្នែកអូឪមកហើយឪមកហើយ
កេះគ្នាឪមកហើយមានន័យថាម៉េចមានន័យថាស្គាល់មុខឪច្បាស់លាស់ណាស់មានន័យថាប្រជាប្រដ្ឋស្គាល់មុខអ្នកបោកស្គាល់មុខអ្នកជួយច្បាស់លាស់ណាស់លក្ខខណ្ឌទី1ប្រជាប្រដ្ឋដែលកំពុងតែជន់រងគ្រោះនេះពីព្រោះយើងនិយាយខ្លាំងយកភ្នាក់យកបានទេយកភ្នាក់ដូចសពថ្ងៃណានិយាយអត់បានទេបងប្អូននិយាយខ្លាំងយកភ្នាក់ដល់ពេលគេមកសួរខ្ញុំសួរមិនខ្ចីមើលគោលនយោបាយរឿងកម្ពុជាក្រោមលោកឯងធ្វើម៉េចសិតតែរឿងអាសើបដោះស្រាយរឿងយួននឹងម៉េចបងប្អូនស្គាល់តែចិត្តថាអ្នកជួយដឹងច្បាស់ហើយថារឿងអស់នឹងវាមិនហួសពីក្បាលរបស់ខ្ញុំគិតទេបងប្អូនឲ្យខ្ញុំនិយាយម៉េចបងប្អូនគ្រោះថ្នាក់យះអះយះកូនយះអះឲ្យនិយាយថាម៉េចទី1កូនត្រូវស្គាល់មុខឪពុកឲ្យច្បាស់ហ្មងអូពុកមកឲ្យពុកមកឲ្យទី2និយាយមួយយល់ដប់និយាយមួយយល់ដប់គាត់ឃើញធ្វើដៃចេះអូពុកថាឲ្យទៅក្រោយរួចបត់ឆ្វេងពុកប្រាប់ចឹងហើយសញ្ញោមិញគឺចឹងហើយយល់ឲ្យច្បាស់ហ្មងនិយាយមួយយល់ដប់បានអាចសង្គ្រោះចេញពីយ៉ាក់បានហើយឯងស្រែកដល់គូកោកោកោយ៉ាក់មិនស៊ីអញណាកូននៅដាក់ក្អីសួរគោលនយោបាយសម្រាប់យុវជនស្អីខ្លះស្អីខ្លះងាប់អញអញចាប់គុណណាពីថ្ងៃណានិយាយឡើងសត្វតែជួយប្រជាប្រដ្ឋខ្ញុំធ្វើនយោបាយជួយអាគណៈបកណាក៏ជួយដែរអូជួយគេវល់គេសាពះគេហាដើរអរគុណគេយើងជួយប្រជាប្រដ្ឋប្រជាប្រដ្ឋបោះឆ្នោតឲ្យយើងអរគុណណាស់ហើយមើលតាមលំដាប់លំដោយនៃចិត្តអ្នកជួយទៅអញ្ចឹងរួចទេវាអត់ទៅរួចទេណាយប់មិញខ្ញុំដេកអត់លក់ឲ្យបងប្អូនចេញសារក្រមមកខ្ញុំដេកអត់លក់មកខ្ញុំថាបានតកូនខ្ញុំ3ដប់មកវិញសឹងថាឲ្យខ្ញុំបិទប៉ះខ្ញុំបិទដែរខ្ញុំខ្ជិលណាខ្ញុំឈឺចាប់ណាសំខាន់ណាបងប្អូនមិនមែនអ្នកធ្វើបាបខ្ញុំទេសំខាន់បំផុតគឺជន់រងគ្រោះដែលខ្ញុំចង់សង្គ្រោះហ្នឹងវាធ្វើឲ្យខ្ញុំឆ្អែតចិត្តតែម៉ងបងប្អូនឆ្អែតចិត្តតែម៉ងបាតកម្មទាំងអស់គ្នាដល់ពេលបានដីមកអ្នកឯងសងំស្ងៀមឥឡូវហ្នឹងគេឲ្យផ្ដិតមេដៃប្រឆាំងមកយើងផ្ដិតទៀតអូយខ្លួនជាមនុស្សចិត្តជាដេរឆានបងប្អូនហើយហើយអាអ្នកនៅក្នុងគុកហ្នឹងអស់ចាទៀតវាថាម៉េចទេវាថាកុំឲ្យចេញពីក្នុងគុកមកបាត់ LP ទេបើពូយកលក្ខខណ្ឌនឹងទៅដោឲ្យខ្ញុំនៅក្នុងគុកមួយជីវិតហ្មងទៅកុំឲ្យខ្ញុំចេញមកវិញស្រាប់ថាពូដោះដោ LDP ជាមួយគេរួចហើយខ្ញុំចូលគុកវិញហ្មងសម្រាប់ខ្ញុំចោលទៅចិត្តគ្រួសាររបស់យើងក្មួយឈឺចាប់ណាស់ក្មួយពូមិនមែនសំរៀងស៊ីណាអាណាជាប់គុកអ្មិចអាណាអីអ្មិចអើពូទៅនឹងផ្លូវចិត្តណាស់ក្មួយពូឈឺចិត្តណាស់មកយប់ពូដេកអត់លក់ឯងឡើងហើមមកក្រោះភ្នែកជាប់គុក3ឆ្នាំអនុវត្តទោស1ឆ្នាំមានន័យថាត្រូវនៅក្នុងគុក1ឆ្នាំ2ឆ្នាំទៀតព្យួររួចហើយមានសាក្រមមួយទៀតដេញចាប់អ្នកនៅក្រៅគុកអាពួកដែលវាខឹងតាំងពីយូរនាំប្រជាប្រដ្ឋបាតកម្មយើងស្រែកចង់ងាប់ចង់រស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើមិនដឹងមានពីណាដោះស្រាយរួចបងប្អូនសុកខ្មែរតើគាត់ហើយគាត់និយាយថាតឡាកាធ្វើមើលតែគេមិនដឹងតឡាកានោះក្តិតអង្គុយកតុយចាក់ហ្នឹងគាត់នៅផ្ទះគាត់ហ្នឹងតឡាការគាត់ទូរស័ព្ទទៅថាធ្វើអីគាត់ក្តិតអង្គុយកតុយចាក់ចេះធ្វើម៉េចនិយាយពាក្យចង់ចង់សមហើយជាមួយអាពួកសង្គ្រោះជាតិវាសមហើយពួកគាត់ធ្វើវាធ្វើចង់ដែរគាត់ធ្វើចង់សមហើយដល់ពេលធ្វើជាមួយយើងមកពីអីបងប្អូនលុយណាចពេញដៃយូរទៅលែងចេះស្គាល់ណាអីអីគិតតែពីលុយទាំងអស់មើងងាយទឹកចិត្តមនុស្សនៅទៅជាមួយសមនឹងស៊ីកឹមសខានៅទៅចាំមើលបានសុខប្រមាណចាំមើលខ្ញុំឈប់ធ្វើនយោបាយនឹងវាម៉េចខ្ញុំនឹងទៅយីស្អីឆ្អែតហ្មងក្មួយឆ្អែតហ្មងទី1ពេលគេចាប់តែ3នាក់ពូប៉ះតកិច្ចផ្លូវចិត្តខ្លាំងណា
ដល់ពេលលោកយុរដ្ឋមន្ត្រីហ៊ុនសែននិយាយចឹងមកទៀតពូឆ្អែតហ្មងក្មួយឆ្អែតហ្មងដោយថាស្រីម្នាក់ដែលយើងរៀបការកែលែងឡើងមានអារម្មណ៍ថាអូអស់ហើយគាត់មិនមានតម្លៃឲ្យពូលះបងឯងដល់ពេលបានសិលឹកឆ្នោត2013បោះសិលឹកឆ្នោតឃុំសង្កាត់ពូមើលទៅប្រជាប្រដ្ឋទៀតពូថាអូអស់សង្ឃឹមហ្មងជនជាតិនេះតែថាពូចង់បានសិលឹកឆ្នោតពូអត់មានភ័យជាងម្ចាស់គេទេមើលច្បាស់ដែលក្នុង Facebook ឯងប្រជាពូថាអូឥឡូវបាក់ទឹកចិត្តឯងឃើញគេអត់បោះឆ្នោតឲ្យឯងអាអាចអញទៅបាត់ហ្នឹងហែងហ្នឹងទេពិបាកណាបើអញស្រួលទេសង្គ្រាមអញសប្ងៃមិនមែនសង្គ្រាមរំដោះមនុស្សទេណាសង្គ្រាមរំដោះផ្លូវចិត្តសង្គ្រាមអញលែងរំដោះមនុស្សចិត្តអញវាធ្លាក់ចូលជ្រាំជាមួយនឹងប្រជាប្រដ្ឋខ្មែរឥឡូវអញធ្វើមិនឲ្យអស់ចិត្តអញឲ្យចិត្តអញនឹងខាបចូលមកក្នុងបេះដូងអញវិញអញទៅហើយអញធ្វើនឹងឲ្យអស់សមត្ថភាពដើម្បីរំដោះផ្លូវចិត្តអញពីប្រជាប្រដ្ឋខ្មែរអ្នកជួយមើលច្បាស់មានតម្លៃបើវាមិនមែនស្អីព្រោះតនុយព្រោះតអំណាចព្រោះតទូនីតិលុយកាក់មនុស្សពូមិនចង់បានឲ្យចង់ចង់ទេត្រឡប់មកវិញបញ្ចប់រឿងសម្ដីរបស់អ្នកប្រាជ្ញទី3គឺនិយាយមិនដាល់បំពេញតណ្ហារបស់មនុស្សឯក្មួយអត់ទេពីព្រោះលោកដឹងថាតណ្ហារបស់មនុស្សមិនអាចបំពេញបានទី1ទី2សេចក្តីសុខមិនមែនកើតមកពីការបំពេញតណ្ហាទេគឺកើតមកពីការពិចារណាឃើញយូរយូរយូរទៅសេចក្តីសុខហ្នឹងវាស្ងប់ហ្មងវាកើតមកពីការគ្រប់ឆ្អែតវាស្អែតហ្មងវាសាតូរ៉េសាតូរ៉េដោយរបៀបដីអិតដែលយើងចាក់ទឹកទៅវាជ្រាបជ្រាបទៅវាជប់ជប់ទៅដល់សាតូរ៉េមានន័យថាវាអត់មានចូលអីទៀតទេវាឆ្អែតហ្មងសពថ្ងៃពូមិនដឹងរឿងអីទេក្មួយពូឆ្អែតហ្មងលេបតបាយលេបតទឹកមាត់ឆ្អែតបាយគេស៊ីមកពេលបាយគេស៊ីបាយគេស៊ីមកពេលក្មួយពូស៊ី3ពេលបាយគេស៊ីនោះហើយរឿងអីទៅពូរស់នៅក្រោមអំណាចតណ្ហារបស់គេក្មួយនិយាយមិនស្រួលពូឲ្យអាចឥឡូវអញអត់ចង់បានអីពីហែងផងហ្នឹងឆ្អែតហ្មងក្មួយចឹងមិនពូជាតែនិយាយលេងពូនិយាយថាម៉េចទេមនុស្សណាដែលយល់ថាលុយសំខាន់ហ្នឹងណារួចឲ្យប្រឹងរកលុយយកមកຕົកសួរថាតែមិនចំណាយថាលុយវាសំខាន់លុយពិបាករកពូថាបើលុយសំខាន់ហើយយកមកຕົកអញ្ចឹងពូថាឈួតសុតពូលុយសំខាន់ណាស់យកមកដើម្បីបំរើមនោសញ្ចេតនារបស់ពូពូពិបាកចិត្តណាស់ឃើញគេពិបាកក្មួយមនុស្សណាដែលគួជួយយើងគ្មានលុយជួយយើងពិបាកលុយយកមកຕົកបំរើមនោសញ្ចេតនាពូយល់ថារឿងអីទាំងអស់ឲ្យតែដោះស្រាយនឹងលុយបានណាពូចាត់ទុកថាមិនរឿងធំទេទោះបីលុយប៉ុណ្ណាក៏ដោយក្មួយមិនរឿងធំទេដោយអណ្ណងក្មួយគេសួរពូថាដឹកតាមឡានឬដឹកតាមកប៉ាល់ហោះពូសឹងថាអីមកយកជីវិតរបស់ប្អូនមកសួររឿងតម្លៃកប៉ាល់ហោះតម្លៃឡានអញ្ចឹងកុំសួរតាមកប៉ាល់ហោះគ្មានទុកឲ្យយឺតមកពេលទេបើសិនណាជាលុយអាចសង្គ្រោះជីវិតប្អូនមកវិញបានណាពូមិនដឹងសบายចិត្តប៉ុណ្ណាក្មួយសល់តែខោស្លីបក៏ពូសบายដែរក្មួយព្រោះលុយយកមកទុកដោះស្រាយបញ្ហាដែលពេលដែលយើងមានអញ្ចឹងលុយអញ្ចឹងពូរហងាយពូរលុយគឺដើម្បីអញ្ចឹងក្មួយគ្មានស្អីដែលផ្អែមលះហែមជាងមនោសញ្ចេតនាទេក្មួយមើលគោលដាមែគាត់មានមនោសញ្ចេតនាជាមួយចិត្តសាស្ត្ររបស់គាត់ក្មេងស្រីអាយុ8 9ឆ្នាំឯណាដោយចិត្តមានមនោសញ្ចេតនាជ្រាលជ្រៅក្មួយយល់ថាចិត្តសាស្ត្ររបស់អញទៅបីឆ្លាតប៉ុណ្ណាក៏ដោយរស់ស៊ីប្រកែប៉ុណ្ណានៅស្រុកគេมันអាចខ្លាយទៅជាជនជាតិថ្លៃថ្នូរបានទេបើគ្មានប្រទេសផ្ទាល់ខ្លួនឯងគាត់យល់ច្បាស់អញ្ចឹងដោយមនោសញ្ចេតនាជ្រាលជ្រៅបងប្អូនមនុស្សស្រីវងណាហើយឆ្លងកាត់មហាសមុទ្រណាដើម្បីទៅជួបគ្នាបានណាមនោសញ្ចេតនាជ្រៅណាស់បងប្អូនខ្ញុំគោរពណាស់មនោសញ្ចេតនាដល់ពេលមនុស្សខ្មែរងាប់ហើយមើងងាយមនោសញ្ចេតនាណាស់បងប្អូន
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងយើងជួយសពថ្ងៃហ្នឹងគាត់មើលងាយមនោសញ្ចេតនាយើងណាបងប្អូនមកខ្ញុំថាអូខ្ញុំមិនសមរស់នៅក្នុងកន្លែងហ្នឹងទេបងប្អូនសមឲ្យគាត់ជួបមួយសមនឹងស៊ីកឹមសខាហ្នឹងទៅឲ្យគាត់ប្រយុទ្ធហ្នឹងទៅឲ្យគាត់វេញនឹងលុយនឹងកាក់គាត់ចំណាស់ហ្នឹងហើយរកផ្លូវត្រូវមិនឃើញហ្នឹងទៅនៅចង់ធ្វើនាយករដ្ឋមន្ត្រី3 4 2 3អាណត្តិទៀតហ្នឹងថាជូនឲ្យ20អាណត្តិទៅជូនទៅខ្ញុំនៅកន្លែងស្រួលបាត់ហើយងាប់ហើយខ្ញុំនឹកឃើញអូចអូចពីរឿងកូនខ្ញុំទៀតហើយប៉ិនអញខ្លាចទៅធ្វើទៅពួកអាអត់មានតម្លៃនឹងមើលដែរអញប្រចាំងទូឲ្យកូនអញមើលទេបងខ្ញុំឲ្យពួកឯងមើលទេទី3ទី3គឺអ្នកប្រាជ្ញទាំងឡាយមិនដែលនិយាយបំពេញតណ្ហារបស់មនុស្សឡើយពីព្រោះលោកដឹងថាតណ្ហាមិនអាចបំពេញបានផងហើយសេចក្តីសុខហ្នឹងមិនមែនរឿងបំពេញតណ្ហាទេរឿងកាត់តណ្ហាកាលណាអ្នកកាត់តណ្ហាបានមកនៅត្រឹមសេចក្តីត្រូវការអ្នកបំពេញសេចក្តីត្រូវការបានក្នុងជីវិតរបស់អ្នកចូលដល់សាតូរេហ្នឹងឯង satisfy មានន័យថាវាឆ្អែតដូចខ្ញុំផឹកកាហ្វេ glory gin អញ្ចឹងខ្ញុំតែផឹកមួយកំប៉ុងហើយអាកាហ្វេ glory gin ហ្នឹងអាធំហ្នឹងអត់មានដាក់ស្គរអត់មានដាក់អីហ្នឹងគូថាសពសាច់មួយថ្ងៃហ្នឹងដូចមានកម្លាំងឈោមួយថ្ងៃហ្មងពេញសពសាច់ដូចសាតូរេក្នុងខ្លួនខ្ញុំពេញទៅដោយកាហ្វេហ្មងពេញហើយតែផឹកអត់ដល់កម្រិតវាមានអារម្មណ៍ថាអត់មិនទេវិញអញដូចខ្វះជាតិកាហ្វេសពថ្ងៃហ្នឹងអញ្ចឹងបងប្អូនវាដូចជាអត់ខ្វះអីក្នុងខ្លួនរបស់ខ្ញុំវាសាតូរេវាឆ្អែតហ្មងមានប៉ុណ្ណឹងអីប៉ុណ្ណឹងដឹងយកមកធ្វើអីទៀតប៉ុន្តែខំប្រឹងរកគឺថាដើម្បីបំពេញតន់អឺបំពេញមនោសញ្ចេតនារបស់ខ្លួនបើមើលរូបភាពរបស់ខ្ញុំបងប្អូនខ្ញុំដើរទៅទី1គេឃើញថាខ្ញុំហ្នឹងដូចជាមនុស្សចិត្តដាច់ណាស់ពីព្រោះខ្ញុំកម្រឃើញអ្នកសុំទានសុំអីខ្ញុំឲ្យណាបងប្អូនកម្រហ្មងគេឃើញខ្ញុំកាត់ដើរវងមនុស្សចឹងណាជួយមានលុយប៉ុណ្ណឹងហើយអើយគាត់តែលុយ500 100គេមិនឲ្យគេឲ្យគ្រប់គ្នាគាត់អត់ឲ្យខ្ញុំមើលតែខ្ញុំថាដូចមនុស្សចិត្តដាច់ចឹងប៉ុន្តែគេអត់ដឹងក្នុងចិត្តខ្ញុំយ៉ាងម៉េចទេបងប្អូនខ្ញុំយល់ថាអត់មានតម្លៃនឹងរស់ធ្វើអីអង្គស្ដាញគាត់និយាយថាពេលវេលាអត់មានទេណាបងប្អូនហើយខ្ញុំគិតទៅពេលវេលាក៏អត់មានមែនអត់មានពេលវេលាអត់មានសោះដែលហៅថាមានណាដូចចម្ងាយអញ្ចឹងពីចំណុចនេះទៅចំណុចនេះណែអាចំណុចនេះកេះបានឃើញទេកេះបានចំណុចនេះកេះបានដល់ពេលវេលាម្សិលមិញកេះបានណែមានប៉ិតទេម្សិលមិញម្សិលមិញមកដល់ថ្ងៃហ្នឹង24ម៉ោងហើយគិតទេណាម្សិលមិញហើយតែកេះបានណែតោះយើងនាំគ្នាទៅលេងម្សិលមិញមួយផ្លែតទៅបានណែអត់វាម្សិលមិញអត់មានក្នុងក្តីប៉ិតទេដូច្នេះពេលវេលាអត់មានទេមានតែនឹងទៅនឹងហើយចុះបើទៅនឹងមួយសុំទៀនស៊ីសុំទៀនស៊ីខ្ញុំជឿឆ្ងល់ថាថៃបានមិនងាប់នោះថៃបានមិនងាប់កុំថាទៅបបាក់ដល់ថ្នាក់នោះសុំបីតែស៊ីរាល់ថ្ងៃស៊ីអូចង់ស៊ីអីបាននឹងស៊ីអីបាននឹងហើយរស់តែដើម្បីខ្លួនឯងខ្ញុំជឿឆ្ងល់មិនបានមិនងាប់ខ្ញុំជឿឆ្ងល់ចឹងអារម្មណ៍ខ្ញុំអញ្ចឹងបានខ្ញុំឃើញអ្នកសុំទៀនខ្ញុំកម្រឲ្យណាទី1ឃើញខ្ញុំចិត្តដាច់ទី2បើនិយាយពីខ្ញុំរវិញថាដូចខ្ញុំនឹងលោបលួនថឹងណាស់ទេបងប្អូនលោបលួនបើថាខ្ញុំរថាបានមួយថ្ងៃ $100,000ក៏មិនចាច់ដែរនិយាយពីប្រឹងនោះប្រឹងមកទៅអាគាត់ទីក៏វាលោបលួនម៉េះប៉ិនលុយបងប្អូនមិនដែលនៅក្នុងដៃបានយូរទេឆ្លងកាត់ដៃនឹងនិយាយពីរាប់លានមកផាច់មានតែស្លឹករាប់ទេបានពីតានេះទៅនោះជួនកាលបានមកមិនទាន់បានដល់ដៃផងគិតចំណាយទៅតានេះទៅទៅនោះអស់ហើយគិតបានប៉ុណ្ណឹង$20,000-$30,000មកគិតអស់ហេះឥឡូវចង់ខ្ចីគេ50,000ទៀតបានគ្រប់គិតទៀតទៅអញ្ចឹងណាខ្ញុំអញ្ចឹងបើមើលឃើញថាយើងដើរទៅកាត់អ្នកសុំទាននោះថាដូចយើងចិត្តអាក្រក់ហើយបើមើលឃើញរស់ស៊ីនិយាយពីថាមើលទៅថាដូចថាចង់បានណាអញ្ចឹងប៉ុន្តែបងប្អូនចាំមើលក្មេងៗនៅចិត្តខ្ញុំលឺតែរឿងចំណាយវិញណាក៏មិនសួរអញទៅទៅចាទៅធ្វើ
ទៅទៅធ្វើទៅធ្វើ4 10 000ភ្លេចភ្លេចខ្លួនបាត់អូលីងបាត់អូលីងມັນនឹងជាទៅជាស្អីមកជាស្អីហើយខ្ញុំថាអត់ដងខ្ញុំថាកុំធ្វើដូចខ្ញុំគេថាកុំឃើញតម្លៃជុះជុះដាក់ជុះដូចតម្លៃអញមិនថាអញហ៊ានលេងលបែងណាអញចាក់មួយដៃ 10 000ណាបើស្នាជាអញចាញ់អញទៅដេកផ្ទះបានណាហើយចាញ់តែ 100 បាក់ចិត្តអូខ្ញុំកុំវាស្នាខ្ជិះខ្ជិះអីនោះខ្ញុំដៃខ្ញុំចាយចេះចុះហើយចាយអស់តែ 100 ទៅដល់ផ្ទះវិញគួយគិតផឹកងេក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 ណាហើយបាច់ចាយទេឈឺក្បាលហើយតាមមិនទាន់ទេបងប្អូនមនុស្សដូចនេះអត់ខ្លាចខ្មៅអញ្ចឹងណាហើយដើរក្នុងព្រៃឯម៉េចហើយមនុស្សខ្លាចបាក់ទៅដែរអញធ្វើខ្លាហានអត់បានទេបងប្អូនដើមមិនបានយូរដូចអ្នកខ្លាចអត់ខ្លាចខ្មៅទេខ្ញុំមិនដឹងអាម៉េចដូចសត្រូវមួយលុយនឹងមកបងប្អូនខ្ញុំចេះស្ដាយមកអញ្ចឹងមកវាមិនសល់អត់ចេះស្ដាយមកបានមកប្រុចបានមកប្រុចបានពីលិចទៅតាក់ទៅកើតបានពីកើតទៅដាក់លិចអញ្ចឹងមកគិតតែអញ្ចឹងដល់ពេលយើងឆ្អែតបែបហ្នឹងបងប្អូនសួរថាតើពីណាទិញយើងបានខ្ញុំចង់ឲ្យប្រជាពលរដ្ឋពលអាត្រូវអាឆ្អែតនឹងម្ដងសេចក្តីសុខនៅត្រឹមអាបំពេញសេចក្តីត្រូវការដែលយើងមានក្នុងផ្លូវចិត្តគ្រប់គ្រាន់គឺនៅត្រឹមនោះដល់ពេលលោកអ្នកប្រាជ្ញដឹងថាសេចក្តីសុខនៅត្រង់នោះរឿងអីដែលលោកនិយាយបំពេញតណ្ហារបស់មនុស្សហើយបងប្អូនទៅមើលគ្រូជោគជ័យក៏ដោយអ្នកទេសនាធម៌ក៏ដោយសុទ្ធតែបំពេញតណ្ហាកុំថាតែអ្នកបង្រៀនជោគជ័យស្រុកខ្មែរបង្រៀនជោគជ័យបរទេសយើងត្រូវជឿជាក់លើខ្លួនយើងយើងត្រូវគិតថាខ្លួនយើងខ្លាំងយើងថាយើងអាចធ្វើបានស្អីស្អីចាអូយបង្រៀនតអញ្ចឹងខ្ញុំថាអូយសិតទៅបំពេញតណ្ហារបស់មនុស្សចាំមើលអញទៅហែងតែរៀនអង់គ្លេសហើយចាំមើលតើមួយអញហើយនឹងទី3ដល់ទី4បង្រៀនឲ្យក្បាលដើរ brainstorming មានន័យថាឲ្យក្បាលនឹងវាចេះគិតចេះគិតអ្នកប្រាជ្ញទាំងអស់គឺនិយាយទៅគឺក្បាលមនុស្សល្វីហ្មងអត់ដែរនិយាយថាជឿព្រះអ្នកព្រះលោកសំដែងចេះណាកម្ពីសំដែងចេះណាអូអត់ទេគ្មានអ្នកប្រាជ្ញណានិយាយចឹងទេបងប្អូនអ្នកប្រាជ្ញមិនដែរកម្ពីលោកសំដែងចេះណាព្រះពុទ្ធលោកសំដែងថាចេះណាអត់ទេអ្នកប្រាជ្ញបើនិយាយពីពាក្យរបស់ព្រះពុទ្ធព្រះពុទ្ធលោកសំដែងបែបនេះបងប្អូនគិតមើលមើលតើត្រូវអត់ណែវាទៅហួសវាទៅហួសពាក្យព្រះពុទ្ធទៅគិតទៀតអ្នកប្រាជ្ញមិនដែរឲ្យជឿទេបងប្អូនគ្មានជឿខ្ញុំទៅជឿកម្ពីទៅអីទៅទេអូអានោះប្រឆាំងមួយពួកបរទេសដែរពួកបរទេសគឺសិតតែជឿកម្ពីព្រះយេស៊ូវគឺអីអីអូយបងប្អូនរាយខ្ញុំទៅដល់កាណាដាសាលប៉ុណ្ណឹងនិយាយពីជឿពួកខាងយេស៊ូវវាពីជ្រឿងអូហើយមកសាលបងប្អូនយ៉ាងណាមកអូខ្ញុំចេះតែនឹកក្នុងចិត្តអើយចេះតែផលិត iPhone យកមកឲ្យអញប្រើបានអញ្ចឹងហើយចុះបើល្ងងល្ងងយ៉ាងនេះហើយជួយជួយជួយយ៉ាងហ្នឹងអុយបងប្អូនអើយអីក៏ហួសហេតុតែហ្មងអ្នកប្រាជ្ញទាំងអស់ហ่าមិនដែលហៅមនុស្សមកជឿទេបងប្អូនគឺនិយាយឲ្យចេះប្រើការគិតណាបងប្អូនគិតគិតដល់ខ្លួនឯងរហូតដល់ឃើញគិតគិតណាគិតបងប្អូនហើយធម៌របស់ព្រះសម្មាធម៌របស់ព្រះសម្មាធម៌ធម៌ដែលព្រះសម្មាសម្ពុទ្ធលោកសំដែងមិនមែនធម៌របស់ព្រះទេព្រះគ្មានធម៌ទេព្រោះប្រពុតលោកធម៌ដែរធម៌មកជាតិទាំងអស់ហ្នឹងអានឹងធម៌ធម៌ដែលព្រះសម្មាសម្ពុទ្ធលោកសំដែងបងប្អូនគឺសត្វកើតក្រោមហេតុនឹងផលទាំងអស់ធម្មជាតិទាំងអស់គឺកើតក្រោមហេតុនិងផលធម្មជាតិហ្នឹងគឺធម៌ធម៌ទាំងអស់គឺកើតក្រោមច្បាប់ហេតុនិងផលទាំងអស់ព្រះសម្មាសម្ពុទ្ធត្រាស់ដឹងធម៌រួចហើយលោកបង្រៀនធម៌ស្អីដែលទៅមិនរួចនិយាយខ្លីតិចចុះថាអត់មែនធម៌តិចចុះអាប៉ុណ្ណាទៅមិនរួចហ្នឹងក៏ធម៌ដែរការពិតណាមកពីធម៌វាមកឲ្យទៅរួចមិនទៅមិនរួចចុះណាស្អីស្អីទាំងអស់ក្នុងលោកប្រពុតលោកហៅថាធម៌អាណាដែលទៅមិនរួចវាមិនមែនធរទេបងប្អូនឥឡូវបើព្រះនឹងធ្វើបានទាំងអស់ណាគេថាព្រះអ្នកធ្វើ
រៀនគិតណាខ្ញុំឲ្យឧទាហរណ៍ខ្លីៗបន្តិចរៀនគិតឥឡូវបើគេថាព្រះអ្នកធ្វើឥឡូវកីឡាករ2នាក់ប្រយុទ្ធគ្នាទៅយេស៊ូវទាំង2ទៅចោះមើលព្រះធ្វើម៉េចឲ្យឈ្នះទាំង2ខ្ញុំចង់សួរព្រះធ្វើតើធ្វើវាកើតទេបងប្អូនធ្វើវាកើតព្រះធ្វើមិនកើតអញ្ចឹងរឿងដែលមិនកើតគឺព្រះក៏ធ្វើមិនកើតដែរធ្វើវាមិនកើតវាអត់កើតឥឡូវកីឡាករ2នាក់ប្រយុទ្ធគ្នាធ្វើម៉េចឲ្យឈ្នះទាំង2សត្វតបន់ព្រះយេស៊ូវធ្វើអត់កើតលើក៏អត់កើតដែរបងប្អូនលើសពថ្ងៃយើងថាមានលើលើឥឡូវព្រះយេស៊ូវប្រកាសថាលើចុះទៅលើហឹងឡើងដាច់ដង្ហើមយេស៊ូវទៀតក៏មិនទាន់ផុតលើផងទៅដល់ណាលើទៅលើបែបគ្មានទាន់បានប្រកាសក្រមផងព្រោះប្រកាសលើហើយប្រកាសក្រមទៀតលើដាច់ខ្យល់យេស៊ូវម៉ាត់ដល់ទៅដល់ណាប្រពន្ធលោកថាអត់មានលើទេកូនអត់មានលើទេហើយច្រឡំតាឲ្យតែធោះផ្ទុយលើក្រមគឺគ្មានទេកូនតាមានគឺធ្វើអត់កើតពិភពលោកនឹងកើតអត់រួចទេកូនលើក្រមអត់មានទេអត់មានហើយដល់ពេលយើងសំងាយប្រពុតផងណាខាងបរិញ្ញអញ្ចឹងណានិយាយគាត់ថាលើនៅក្នុងអូយប្រអិនហើយព្រះអង្គអើយនរក់នៅក្រមតើអត់មានលើក៏អត់មានក្រមអត់មានលើមានក្រមទេយេស៊ូវអញ្ចឹងណាក្នុងលើឯនៅក្រមបើមានយេស៊ូវមែនហោះមកប្រាប់បាត់ហើយកូនណាច្រឡំទេមានលើមានក្រមទេលើក្រមធ្វើអត់កើតបងប្អូនធ្វើកើតលើចាំទៅដល់ណាបងប្អូនចាំណាមើលទៅដល់ណាទៅដល់ឆ្ងាយទៅឆ្ងាយទៅទៅដល់កន្លែងមួយកន្លែងមួយស្អីទៅដល់អញ្ចាំងហើយផុតពីអញ្ចាំងទៅស្អីឃ្លៀងអញ្ចាំងទៅទៀតណាកើតដែរវាអត់កើតដោយកីឡាករ2នាក់ប្រយុទ្ធគ្នាអញ្ចឹងណាវាអត់កើតចាំមកប្រពន្ធលោកតាមានលើទេចឹងមកប្រពន្ធលោកថាពិភពលោកនេះកុំយកអារម្មណ៍វែងរបស់កូនអវិជ្ជាហ្នឹងយកទៅគិតពិភពលោកវិស័យលោកវិស័យហ្នឹងគឺគិតមិនកើតទេកូនអត់មានទេអត់មានម្សិលមិញអត់មានថ្ងៃហ្នឹងអត់មានម្សិលមិញអត់មានស្អែកទេកូនអត់មានទេហើយយើងជាយល់ថាពីមុនណោះពីដបងដៃវាមិនដែរអត់វាមិនដែរមានដបងដៃវាមិនដែរមានពិភពលោកអញ្ចឹងឯងវាត្រូវតែទេសិនរួចបានកកើតពីណាធ្វើឲ្យកកើតមិនដែរណាពិភពលោកមកអញ្ចឹងឯងអាហ្នឹងដែលចេះតែយកក្បាលយើងទៅគិតវាអត់ត្រូវទេកូនអត់មានដបងដៃអត់មានអីហ្មងអត់មានមុនអត់មានក្រោយអីទេពិភពលោកបើមានមុនអញ្ចឹងធ្វើអត់កើតកាលពីដបងដៃយេស៊ូវប្រកាសថាចុះមុនដបងយេស៊ូវទៅទៀតតែស្អីទៅអត់កើតវាអត់កើតដូចកីឡាករ2នាក់ប្រយុទ្ធគ្នាអញ្ចឹងប្រយុទ្ធវាមិនកើតទេអត់កើតអញ្ចឹងបានប្រពន្ធលោកថាគ្មានទេដបងផែនដៃមានអញ្ចឹងហើយដល់ពេលយើងវាថាមានដបងមានអីនោះបងប្អូនឃើញមនុស្សល្ងិតដែរម៉ែគេម៉ែយើងធ្វើបន់សម្ងាយនឹងតើហ្នឹងហើយប្រពន្ធលោកថាអនាតាទៀតខ្លួននេះអនាតាអនាតានោះប្រែមកថាម៉េចថាអត់មានតួវាតែមួយវាផ្សំគ្នាដើម្បីមានដល់ពេលយើងប្រើយូរសោះច្រឡំណាបងប្អូនបងប្អូនប្រើពាក្យថាម៉េចដៃខ្ញុំជើងខ្ញុំដៃខ្ញុំជើងខ្ញុំជើងខ្ញុំដៃខ្ញុំជើងខ្ញុំដៃខ្ញុំបេះដូងខ្ញុំសួតខ្ញុំប្រមាត់ខ្ញុំភ្នែកខ្ញុំច្រមុះខ្ញុំមានន័យថាភ្នែកផ្សេងខ្ញុំផ្សេងខ្ញុំជាម្ចាស់លើភ្នែកខ្ញុំជាម្ចាស់លើដៃខ្ញុំជាម្ចាស់លើជើងរហូតដល់ខ្ញុំជាម្ចាស់លើចិត្តចិត្តខ្ញុំអញ្ចឹងមានតែខ្ញុំមួយអាខ្ញុំនឹងសម្រាប់តែចាត់ជាទៀតយើងហ្នឹងថ្ងៃប្រពន្ធលោកថាអត់មានអញ្ចឹងទេកូនអាដៃអាជើងអាបេះដូងអាចិត្តហ្នឹងផ្គុំគ្នាឡើងកើតខ្ញុំអនត្តាអនត្តាគឺអញ្ចឹងហើយបងប្អូនទៅសួរលោកអក្យបុត្រសង្ឃបើដឹងទេហ្មងមិនខ្លួនមិនខ្លួនបើអត់យល់ទេម្ចាស់គ្រូមជូរក្រាស់មកថ្ងៃហ្នឹងក៏អត់ដឹងដែរតែចាត់ទុកមេរៀនរបស់ប្រពន្ធដែលបង្រៀនជាសាសនាហើយម្ចាស់គ្រូប្រកែហៅជាងគេព្រះសាសនាជ
ាពាក្យព្រានបដៅអប់រំរបស់ព្រះពុទ្ធព្រះពុទ្ធមានបង្រៀនអប់រំព្រានបដៅណាបងប្អូនបង្រៀនគីមីឲ្យតែចាត់ទុកថាសាសនាគឺពាក្យទូលមានព្រានបដៅហ្នឹងអាហ្នឹងចូលសាសនាយេស៊ូវក៏ពាក្យទូលមានព្រានបដៅព្រះពុទ្ធបង្រៀនលើក្រោមមិនអញ្ចឹងអាហ្នឹងគីមីបងប្អូនវិទ្យាសាស្ត្រហ្មងបង្រៀនដូចគីមីអញ្ចឹងវិទ្យាសាស្ត្រអត់មានលើអត់មានក្រោមទេកូនគ្មានទេបើមានលើមានក្រោមធ្វើអត់កើតវាធ្វើមិនកើតទេទោះបីមានព្រះមកធ្វើក៏ធ្វើវាមិនកើតយេស៊ូវអ្នកបង្កើតផែនដីដំបូងចុះមុនដំបូងវាយេស៊ូវចុះយេស៊ូវនឹងពីណាបង្កើតមកម៉ែយេស៊ូវចុះម៉ែយេស៊ូវពីណាបង្កើតហើយចុះដំបូងដៃមកឈរឈប់នេះឈរទៅច្អល់ចឹងអាប្រហោងដែលយេស៊ូវឈរហ្នឹងពីណាបង្កើតអាប្រហោងមួយហ្នឹងហើយគាត់ទៅឈុតមកហ្មងភុះមកហ្មងហើយចុះអាទៅភុះមកយេស៊ូវមកហ្នឹងណាអ្នកធ្វើវាអត់ទៅរួចទេកូនទៅមិនរួចទេគ្មានខាងដើមគ្មានខាងចុងទេព្រះពុទ្ធល្អូទៅទៅហ្នឹងគ្មានដើមគ្មានចុងទេកូនគ្មានទាំងមនុស្សផងអត់មានមនុស្សទេកូនដូចទឹកសមុទ្រចឹងដល់ពេលត្រាស់ដឹងទៅវិបស្សនាល្អិតទៅគឺកូនអត់តូមពេញទឹកពេញដីស្ងាត់ឈឹងគ្មានមនុស្សគ្មានអីទេកូនចឹងបានព្រះពុទ្ធលោកប្រាប់ថាពិភពលោកដែលកូនឯងដឹងហ្នឹងជាពិភពលោកដែលកើតឡើងដោយអវិជ្ជាបញ្ញាថ្នាក់ពលត្រូវតថាគតមកនាំកូនពីអវិជ្ជាបញ្ញាថ្នាក់ពលត្រូវនេះណាឲ្យកូនរហូតដល់បញ្ញាថ្នាក់ពលត្រូវបាត់អវិជ្ជាដើម្បីឲ្យដឹងថាពិភពលោកហ្នឹងគឺមានតែដីទឹកភ្លើងខ្យល់ទេឥតមានសំឡេងឥតមានពលឺឥតមានអីទាំងអស់អ្នកត្រាស់ដឹងអស់ចាស់ណាស់បងប្អូនហើយយើងបានបង្រៀនមេរៀនរបស់ព្រះពុទ្ធមែនតើរងថ្ងៃនឹងសាសនាទេបងប្អូនវែងអស់ហើយម៉ែគេម៉ែយើងបងប្អូនណិតទេកូនខំប្រឹងរលុយចង់ងាប់គាត់ទៅត្រាក់ត្រាក់ត្រាក់ទៅអាចោថងយាមបោកចិត្តងាប់ចិត្តរស់ហើយនោះទៅអាចុងហើយបងប្អូនទៅអាចុងហើយនឹងអ្នកប្រាជ្ញបងប្អូនគឺនិយាយឲ្យមនុស្សកើតបញ្ញាអញ្ចឹងព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាតថាគាត់មិនហៅអ្នកមកជឿទេមកគិតមកត្រេះរិះមកពិចារណាមិនដែលហៅអ្នកឲ្យជឿឡើយបងប្អូនណារឿងធម៌នឹងជ្រៅណាបងប្អូនត្រូវរៀនមុនគេបំផុតបើយើងកាន់ការងារប្រទេសជាតិធម៌ត្រូវរៀនមុនគេបំផុតពីព្រោះកាលណារៀនធម៌សេចក្តីល្អរបស់មនុស្សមានដំណឹងមានដំណឹងកាលណាអ្នកមិនរៀនធម៌ទេគេថាអូប្តីខ្ញុំគាត់ល្អណាប៉ិនល្អជាងកាលនៅផឹកស្រាជាងកាលនៅស្អីស្អីអត់មានដំណឹងទេល្អដែលយល់ពីធម៌មកចាប់ដើមពីធម៌មានដំណឹងហ្មងបងប្អូនអាកាត់រឿងមិនដែលខុសទេបងប្អូនដូចខ្ញុំឃើញក្នុងទស្សនៈរបស់ប្រជាប្រដ្ឋខ្មែរគាត់ថាប្តីប្រពន្ធគាត់ឆ្លោះគ្នាសប្ងាយបងអើយតែខ្ញុំមិនហ៊ានលែងទេព្រោះអាណិតកូនខ្ញុំថាបងអាប្អូនអាក្មួយអាហែងគិតតិចមើលបើខ្ញុំជាកូនរបស់ម៉ែឪរបៀបហ្នឹងវិញពេលដែលខ្ញុំដឹងថាម៉ែឪឆ្លោះគ្នារួចហើយអត់ព្រមលែងដើម្បីខ្ញុំខ្ញុំនឹងប្រាប់ម៉ែខ្ញុំថាម៉ែម៉ែធ្វើនឹងដូចម៉ែមើលងាយកូនអញ្ចឹងម៉ែយល់ថាម៉េចម៉ែយល់ថាកូនតតបានហត់ឈាមឪពុកហើយនឹងម្ដាយបានកូនរស់កើតតែកូនមិនមែនមនុស្សពេកហ្នឹងទេម៉ែម៉ែឪពុកណាពាក្យថានៅជាមួយគ្នាអត់បានមានតែវេលកម្មលកោដល់ពេលនៅជាមួយគ្នាបើជារូបភាពដូចមានដាវចាក់គ្នាអញ្ចឹងពេលនៅជិតគ្នាអញ្ចឹងមុតចេញឈាមមកម៉ែឪអត់នៅជាមួយគ្នាកើតទេប៉ុន្តែដើម្បីកូនសុខចិត្តនៅទាំងឈឺចាប់សួរថាបើកូនហ្នឹងជាកូនកតញ្ញូដែលវាដឹងគុណម្ដាយឪពុកវាសុកចិត្តឲ្យឪពុកម្ដាយនឹងមានការឈឺចាប់ហូរឈាមដើម្បីឲ្យវាហត់កើតអត់បើខ្ញុំជាកូនខ្ញុំនឹងប្រាប់ម៉ាក់ប៉ាទៅវិញថាម៉េចឯងម៉ាក់ប៉ាខ្ញុំកើតក្នុងតកូលនឹងខ្ញុំត្រូវទទួលយកការពិតថាតកូលរបស់ខ្ញុំគឺម៉ែហើយនឹងប៉ាមិនត្រូវគ្នាទេជាការពិតរបស់គ្រួសារខ្ញុំបើខ្ញុំយល់ថាក្រែងលោម៉ាក់ឬប៉ា
គាត់និយាយជាមួយម៉ាក់ឬនិយាយមួយប៉ាហ្នឹងមិនទាន់អស់ម៉ាក់ប្រាប់ខ្ញុំមកថាម៉ាក់ខឹងប៉ារឿងអីស្អប់ប៉ារឿងអីដែលម៉ាក់ត្រូវការឲ្យប៉ាកែម៉ាក់ប្រាប់ខ្ញុំខ្ញុំនឹងទៅប្រាប់ប៉ាបើយល់ថាមកពីឲ្យកូនឯងវាអញ្ចឹងអត់មានការទទួលខុសត្រូវចេះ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 ប៉ាម៉ាក់មិនអាចនៅបានចាំមើលកូនទៅនិយាយកូនវាមិនទាន់អស់ចិត្តបើកូនទៅនិយាយនិយាយយូរហើយស្រាប់ឃើញប៉ាដូចម៉ាក់និយាយមែនអូម៉ាក់ឯងកូនយល់អារម្មណ៍របស់ម៉ាក់ឯងដូច្នេះកូនម៉ាក់ម៉ាក់ស្គួរតែលែងប៉ាហើយហើយម៉ាក់កុំរស់នៅជាមួយប៉ាដើម្បីកូនកូនមិនមែនរឿងអាត្មានិយមអញ្ចឹងទេម៉ាក់ម៉ាក់ចង់កូនចង់ឃើញម៉ាក់សុខចិត្តកូនជាកូនរបស់ម៉ាក់កូនស្រឡាញ់ម៉ាក់គឺផ្ដល់ឲ្យម៉ាក់កូនមិនមែនទាមទារពីម៉ាក់ទេឲ្យម៉ាក់ទៅចោះហើយកូនម៉ាក់កំភៃបើឲ្យកូននិយាយកូនសុំតកាទទួលខុសត្រូវទេកូននៅក្មេងកូនមិនទាន់មានលទ្ធភាពបង់សាលាសូមម៉ាក់ប៉ាបងសាលាឲ្យកូនមើលថែអាសាកូនដូចដែលម៉ាក់ប៉ាធ្លាប់នៅជាមួយគ្នាក្រៅតែពីប៉ុណ្្នឹងមិនបាច់ទេមិនបាច់ទេម៉ាក់ប៉ានៅផ្សេងគ្នាចុះពីព្រោះម៉ាក់ហើយនឹងប៉ានៅជុំគ្នាម៉ាក់ប៉ាឈឺដើម្បីសេចក្តីសុខរបស់កូនកូនឯណាឃើញម៉ែហូរឈាមបែបហ្នឹងនៅជាមួយប៉ាមានការឈឺចាប់រួចឲ្យកូនសប្បាយចិត្តធ្វើម៉េចឲ្យតម៉ាក់ឲ្យប៉ានៅមួយគ្នាកូនអីក៏អាក្រក់ម្ល៉េះកូនមិនមែនអញ្ចឹងទេកូនត្រូវទទួលយកការពិតថាគ្រួសាររបស់យើងគឺអញ្ចឹងគ្រួសាររបស់យើងគឺឆ្លោះគ្នាហើយគ្រួសាររបស់គេគេកំពុងតែត្រូវគ្នាគ្រួសាររបស់យើងអញ្ចឹងកូនចេះទទួលយកការពិតហើយកូនវារឹងមាំបងប្អូនអាមេរៀនបែបហ្នឹងបងប្អូនក្នុងជីវិតហ្នឹងមិនដែលឃើញទេមិនដែលមានទេមិនដែលមានមិនឃើញអ្នកប្រាជ្ញហ្នឹងវាជួយបញ្យល់ឲ្យមនុស្សកាត់បញ្ញាដូចរឿងមួយទៀតនិយាយខ្លីមិនបញ្ចប់រឿងប្តីប្រពន្ធឆ្លោះគ្នាប្រពន្ធភាគច្រើនអត់យល់ LEP ហើយបានប្តីយល់ LEP មនុស្សយល់ LEP បងប្អូនខ្ញុំថាទាំងអស់ក៏ថាបានដែរបងប្អូនអាខូចខូចហ្នឹងខ្ញុំចាត់ទុកថាមិនមែនយល់ LEP ទេអាប្រុសថាយល់ LEP រួចខូចហ្នឹងខ្ញុំថាមិនមែនយល់ LEP ទេអានេះធ្វើជាយល់ទេតែយល់ LEP មានធាត LEP ក្នុងខ្លួនណាតែធាត LEP ក្នុងខ្លួនហើយខ្ញុំចាត់ទុកថាស្រីសំនាងហើយបានប្តីយល់ LEP មែនណាសំនាងហើយប៉ិនជួនកាលមនុស្សស្រីខ្លះបងប្អូនដល់ពេលអញវាធំអញវាធំហ្មងមនុស្សស្រីបងប្អូនដែលឃើញហ្នឹងកាគ្នាហ្នឹងម៉ែបច្ចេះកូនឯងពេលងើបប្រកាសស្ពះការស្លាងើបឲ្យលួនកុំឲ្យប្តីជន់ចំស្រឡាញ់គ្នាគេទៅគឺស្រឡាញ់គេដើម្បីអញហ្មងណោះដូចប្រជាពលរដ្ឋខ្មែរស្រឡាញ់កឹមសុខាដើម្បីអញអត់មានផ្ដាល់ឲ្យទេចុះវាអញធំចឹងហ៎បងប្អូនដល់ពេលអញធំធ្វើបាបប្តីសពគ្រប់បែបយ៉ាងមិនឲ្យប្តីស្ដាប់មិនឲ្យស្អីស្អីដល់ពេលប្តីធំបានប្តីនិយាយយូរណាស់ហើយតាអូនបងឃើញមុខអូនឯងបងដឹងថាអត់ពីបងទៅអូនឯងរកប្តីណាល្អមិនបានទេល្អមិនបានដូចបងទេມັນព្រមទទួលបងប្អូនមនុស្សខ្លះវាទាល់តែដើរបុកអញ្ចឹងម៉ាំងដល់ពេលធំបានប្តីលែងដល់តលែងភ្ញាក់ខ្លួនភ្ញាក់ខ្លួនតាមប្តីអាខ្លះមិនធំតាមល្មមជាទេតែលពូនមកឯងពីព្រោះដឹងថាប្តីនឹងស្ដាប់ឯងណាដល់អញ្ចឹងទេមកឯងប្តីនឹងថាម៉េចទេបងហើយបងបងឯងមើលប្រពន្ធខ្ញុំថោកទាបឯដល់ថ្នាក់នោះខ្ញុំប្រាប់ទៅកុំឲ្យជេរបងឯងជេរខ្ញុំបានជេរបងឯងជេរនោះជេរជេរខ្ញុំថាជេរខ្ញុំឈឺជេរជេរគាត់ខ្ញុំឈឺលឺតែខ្ញុំឈឺហត់តែជេរឡើងហើយចុះប្រពន្ធខ្ញុំស្រឡាញ់ខ្ញុំមិនខ្មិចបងខ្ញុំថាឈឺគាត់ជេរឈឺខ្ញុំជេរស្រាប់តែឥឡូវដល់ពេលខ្ញុំលែងថោកទាបទេទៅបងឯងកើតបងបងឲ្យបងចាស់ណាមើលថោកឯងខ្ញុំថាពូយល់ឲ្យក្មួយពូយល់អារម្មណ៍ហ្នឹងខ្ញុំប្រាប់ទៅវិញថាម៉េចឯងក្មួយពូដែលគេគោរពហ្នឹងណាពូគោរពមនុស្សណាក្មួយគោរពមនុស្សណាគេអស់មនោសញ្ចេតនាឬគេអស់ចិត្តគេមានបញ្ហាគេលែងក្មួយទៅពូអត់និយាយទៅវិញឯងក្មួយពូអត់ទេក
ុំថាតាការដែលអស់មនោសញ្ចេតនានឹងវាត្រូវវាខុសគឺអត់ហ្មងរឿងមនោសញ្ចេតនាមនុស្សនឹងវាទៅមានប្រពន្ធថ្មីស្រីញីក៏ពូអត់និយាយដែរក្មួយអត់ទេរឿងមនោសញ្ចេតនាអង្ការពីស្រឡាញ់គ្នាក៏ពូមិនសួរស្រឡាញ់គឺស្រឡាញ់អស់គឺអស់បើឲ្យពូនិយាយថាអឺពេលដែលវាទៅនឹងវាអត់ទទួលខុសត្រូវរឿងកូនរឿងអីរឿងអីឲ្យពូជួយនិយាយអូខេបើឲ្យនិយាយឲ្យមកវិញពូអត់ទេហើយក្មួយឯងចង់យកប្តីអញ្ចឹងមកវិញហ៎ក្មួយបើគេអស់ហើយហ្នឹងមកអោបដើមទ្រូងអោបកាត់ដែរបើពូវិញអត់ទេក្មួយអត់មានតម្លៃឲ្យពូទៅនិយាយរឿងមកវិញពូអត់ទេក្មួយពូមិនធ្វើទេដាច់ខាតពូមិនធ្វើទេពីព្រោះរឿងមនោសញ្ចេតនាបើរឿងថាគេមិនចាំកូនមិនចាំអីអាហ្នឹងពូនិយាយអត់មានការទទួលខុសត្រូវដល់ពេលហ្នឹងចាប់ដើមខ្លួនឯងទៅទៅសុំទោសប្តីបងខ្ញុំខុសហើយប្តីយល់អលីភីសួរបងខ្ញុំខុសហើយអូនអូនឯងប្រើពាក្យថាខុសហើយនឹងអូនឯងច្បាស់ក្នុងខ្លួនបងអូនឯងអត់បងសួរសិនអូនឯងច្បាស់ក្នុងខ្លួនបងអូនឯងអត់ច្បាស់មិនថាអូនឯងនិយាយថាខុសហើយនឹងអូនឯងច្បាស់ហើយខ្ញុំច្បាស់ហើយថាខ្ញុំខុសអូនអូនឯងខុសចំពោះខ្លួនឯងឬអូនឯងខុសចំពោះបងអូនឯងគិតបើអូនឯងខុសចំពោះខ្លួនឯងមានន័យថាអូនឯងបានប្តីល្អហើយអញយអញភ្លើយភ្លើយយ៉ាងនេះប្រលែងប្តីឲ្យផុតទៅយីគាត់នេះល្អណាស់អញខុសចំពោះខ្លួនអញហើយទៅយកវាមកវិញបើអូនឯងខុសចំពោះខ្លួនឯងណាអូនឯងមករកបងវិញគ្មានតម្លៃទេអូនអត់មានតម្លៃទេទោះបីអូនឯងកែយ៉ាងម៉េចក៏ដោយអ្នកយល់អលិភីបញ្យល់វាចឹងកែមិនក៏ដោយព្រោះអូនឯងកែដើម្បីខ្លួនឯងនិយាយពីមួយថ្ងៃមួយថ្ងៃប្តីទៅធ្វើការនិយាយពីប្តីលែងគ្នាទៅបាត់ហើយទៅមិនឈៀងយួរបាយទៅឲ្យប្តីស៊ីរាល់ថ្ងៃអូទៅគឺថាស្អីដែលមិនអាចធ្វើពីមុនធ្វើអស់ហើយហើយប្តីនោះវាជានិយាយថាអូនអើយបងចេះតែមើលទៅឃើញថាអូនឯងមិនធ្វើដើម្បីបងអូនឯងធ្វើដើម្បីខ្លួនឯងអត់ឯងខុសដើម្បីខុសព្រោះខ្លួនឯងម្នាក់នឹងមិនយល់អលីពីវាថាមិនយល់មិនយល់នឹងនិយាយអីខុសដើម្បីខុសចំពោះខ្លួនឯងខុសចំពោះគេមិនចេះតែយកបាយទៅឲ្យស៊ីដល់ពេលថ្ងៃមួយប្តីមកផ្ទះអូគេឆាបាយឆាអីឲ្យប្តីគេអាប្តីជាអគុយមើលប្រពន្ធឆាបាយដល់ពេលមើលយូរយូរអាប្តីនឹងអត់បានថាអូនណាឈប់ឆាទៅអូនឆាអស់បាយនឹងបើមកទឹកសមុទ្រទៀតណាក៏បងមើលមិនឃើញថាអូនឯងធ្វើដើម្បីបងដែរបងអត់មកវិញទេអូនបងមើលឃើញតើអូនឯងធ្វើដើម្បីខ្លួនឯងអូនឯងមិនខុសចំពោះបងទេអូនឯងខុសចំពោះខ្លួនឯងដែលប្រលែងឲ្យប្តីល្អទៅអូនឯងធ្វើនេះធ្វើដើម្បីបានបងមកវិញទេអូនគ្មានតម្លៃទេទម្លាក់អាបាយឆាប្រៅកាលពីមុនខ្ញុំមិនបង្រើឥឡូវខ្ញុំបង្រើនឹងខុសទៀតអាប្តីមាត់ឯងសើចសើចជីឡានទៅបាត់ជីមកតាមផ្លូវនឹកនឹងចិត្តអោប្រពន្ធអញហើយឃើញថ្ងៃហ្នឹងដល់ពេលអញចុចចំកលឹះវាបាយមកឲ្យស៊ីទេមានខ្ចប់បាយឲ្យប្តីណាទេធ្វើមិនកុំធ្វើធ្វើមិនកុំធ្វើកាលពីមុនថាឯងធ្វើដល់ពេលឥឡូវឯងធ្វើហ្នឹងត្រូវទៀតដល់ពេលពពួកប្តីសួរថាប្តីសួរថាមើលឥឡូវធ្វើមិនឲ្យត្រូវហ្នឹងថាតែត្រូវអូនគឺអូនឯងត្រូវស្គាល់ថាអូនឯងបានធ្វើកំហុសអូនឯងបានធ្វើកំហុសវាមិនសំខាន់ត្រង់អូនឯងនិយាយថាអូនឯងខុសហើយអូនឯងសុំទោសបងវាអត់ត្រូវកន្លែងហ្នឹងឯងអូនមនុស្សដែលដឹងកំហុសអូនមនុស្សល្អដាក់ទណ្ឌកម្មខ្លួនឯងខ្លាំងជាងបងដាក់ទៅទៀតអូនមនុស្សដែលដឹងថាខ្លួនខុសវាដាក់ទណ្ឌកម្មលើខ្លួនឯងខ្លាំងជាងបងដាក់ទៅទៀតអូនពេលណាដែលបងដឹងថាអូនឈឺចាប់ណាស់នឹងកំហុសរបស់អូនដែលអូនបានធ្វើទៅណារហូតដល់អូនប្រើពាក្យថាម៉េចថាបងខ្ញុំមើលទៅបងខ្ញុំមើលទៅខ្ញុំពីអតីតកាលមកខ្ញុំមើលទៅខ្ញុំមានអារម្មណ៍ថាខ្ញុំជាស្រីបៃសាចមិនសមឲ្យបងមកជាមួយខ្ញុំវិញទេខ្ញុំធ្វើនេះណាបងខ្ញុំឆាបបាយខ្ញុំយកបាយទៅឲ្យបងពីព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើខុសលើបងយូរហើយខ្ញុំមិនដែលបានបង្រើបងខ្ញុំសូមឱកាសគ្រាន់តែបង្រើបងទេ
ុំសំបីតែថាមានចិត្តចង់ឲ្យបងត្រឡប់មកវិញសំបីតែបងមកវិញក៏ខ្ញុំមិនឲ្យបងយកខ្ញុំដែរមនុស្សខ្ញុំមិនសមនឹងបងទេពេលនោះប្តីលួតអោបបាត់ហើយបងប្អូនអានោះបានវាខុសព្រោះខ្លួនវាបងប្អូនវាដាក់ទណ្ឌកម្មទៅលើខ្លួនវាតាំងតែងបំផុតបងក៏មកវិញស្រីខ្ញុំមិនសមមនុស្សបងទេបងមនុស្សបងល្អបងរកស្រីផ្សេងចុះអាណាទៅដាច់ចិត្តពីប្រពន្ធបងប្អូនវាអត់សំខាន់ទេមនុស្សខុសវាសំខាន់អារឿងដឹងកំហុសដែលហៅថាដឹងកំហុសបងប្អូនមនុស្សឈឺចាប់មិនតិចជាងអាមនុស្សដែលយើងធ្វើកំហុសទៅលើទេបងប្អូនឬឈឺចាប់ខ្លាំងជាងនោះផងតែយើងមើលវាមិនទាន់វាស្លាប់ខ្លួនណាបងប្អូនវាឈឺណាស់ហើយចុះបើគ្នាកាត់យើងមកកបិតគ្នាឈឺជាងយើងទៅទៀតណាបងប្អូនឬឈឺស្មើយើងចិត្ត LDP ណាដែលទៅបានបងប្អូនជំរឿពួកអ្នកផ្សាយធរគ្មានសមត្ថភាពបញ្យល់រឿងចឹងចឹងទេបងប្អូនហេតុអីពីព្រោះគេមិនដែលមានអារម្មណ៍ពាល់ត្រូវទេបងប្អូនទាល់តែអារម្មណ៍របស់យើងពាល់ត្រូវចឹងបានពូដាក់ដល់ខ្លួនឯងពាក្យថាទស្សនវិជ្ជាគឺជាវិជ្ជាដែលសិក្សាអំពីតម្លៃគ្មានទៅរៀនពីគ្រូណាទេពូអ្នកបកកើតពាក្យហ្នឹងហើយយកមកសួរពូថាបានពូថាចឹងបានពូប្រងទៅនិយាយនៅប្រទេសគេពូថាអញមិនចង់ជួបពួកអ្នកដេញដោលហ្នឹងម្ដងម្នាក់ទេហ៎បើថាយេស៊ូវមក4 5នាក់មកមូស្លីមមក4 5នាក់មកតទល់ទាំងអស់មកពីព្រោះអីបងប្អូនយើងប្រចារណាល្អឥតល្អឲ្យខ្ទេចខ្ទីអស់ហើយតាំងពីធរតាំងពីទស្សនវិជ្ជាយើងប្រចារណាអស់ហើយវាគ្មានចំណុចប្រហោងទេបងប្អូនគឺវាច្បាស់លាស់ណាស់អញ្ចឹងបានខ្ញុំកំណត់ក្នុងចិត្តថាម៉េចទេខ្ញុំនិយាយទៅទឹកចិត្តថាដូចជាទូកមួយដាក់បណ្ដោយទឹកដែលនៅលើទូកហ្នឹងសិតតែកំណោកំណត់អ្នកឯងមិនស្ដាប់មិនខ្ញុំខាតទេគឺអ្នកឯងខាតខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយរបស់ខ្ញុំទៅម្នាក់សុគន្ធចាំមកសៀតហេហេមិនបានថតអ្នកកវិតូលធំធំ
វីអត់កវីដល់ពេលហើយវាអត់ស្អាតទុំថងធំមកខំចិត្តបងទីមកណាន់ថនដល់ទៅទុំដែរចាំតិចចាំតិចចាំតិចបាយចិត្តតែអូយកុំថាឡើយសំងនេះតែចូលរួយហើយអ្នកដែលចូលហើយសូមជឿទៅក្រោយអាហារសម្រាប់នេះទៀតទៅក្រោយគោមុនតាតាចូលហើយហើយពេលដែលចូលរួយចូលឲ្យស្រស់ស្អាតហើយចិត្តរបស់ខាងឆ្វេងនេះស្អាតចូលពីកណ្ដាលមកចិត្តរបស់ខាងឆ្វេងនេះស្អាតហើយពេលដែលហើយត្រឡប់ទៅក្រោយវិញទៅហូបអាហារសម្រាប់ព្រោះយើងដល់ពេលដែលហូបខាងវែងខាងខ្លីយើងនេះ5នេះអូខេ good តើបានទេ
សញ្ញាជួយដោះស្មារតីបោះអសម្ព័ន្ធប្រជាធិបតេយ្យជាប្រកាន51សំឡេងកំណត់បំផានមករត់បំរើរៀងនោះរៀងរីនឹងមកតាមការ៣ចំណុចគឺជាគន្លឹះកំមែកទីរឿងបាញ់ក៏អត់ចាប់វិញៀងក៏សានសេដ្ឋកិច្ចសម្បូរពេញទៀងប្រទេសនឹងរៀងបានកំចាននូវរឿងអើយប្រទេសនឹងរៀងបានកំចាននូវរឿងអើយបំផានមករត់នេះបានហើយអ្នកថតគេថាបានហើយចាក់បោកសុំចាក់បោកចូលលុយត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពុំសាងបដាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងដោយជាតិយើងសាមគ្គីសើមដាយើងរំរឿងអង្គរកានខានដោយជាតិយើងសាមគ្គីកុំមើលមុំណាំគ្នាយើងត្រូវការទីពូចពងជាតិសាហូសនាក្រោកឡើងខែមរាជាតិឆ្ងាយរួមគ្នាសាងជាតិជាថ្មី
្មាលើប្រមួយដល់ណាព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពងសាងបដាយើងត្រូវតែរួមគ្នាកសាងខែមរាឲ្យបានគង់វិញឡើងជាតិយើងសាមគ្គីសើបដ
ាយើងរុងរឿងអង្គតាមកាន់ដោយជីវយើងសាមគ្គីកុំមើលមុំណាំគ្នាយើងត្រូវការពីពុយពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មីត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពងសាងបដាយើងត្រូវតែរួមគ្នាកសាងខែមរាឲ្យបានគង់វិញ